នៅក្នុងអំឡុងថ្ងៃទី8ទី9និងទី10ខែមិថុនាកន្លងទៅនេះនៅតាមបណ្ដាញទំនាក់ទំនងសង្គម Facebook បានផ្សព្វផ្សាយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានជំងឺដាច់សរសៃឈាមនៅក្នុងខួរក្បាលហើយបានស្លាប់នៅពេលបញ្ជូនទៅព្យាបាលនៅប្រទេសសិង្ហបុរីនៅពេលភ្លាមៗនោះលោកនាយករដ្ឋមន្ត្រីបានបង្ហាញមុខនៅក្នុងវេទិកាសាធារណៈមួយពេលជួបជាមួយយោធិនពិការនៅខេត្តកំពតដែលនាំឲ្យព័ត៌មានដែលផ្សព្វផ្សាយថាលោកឈឺនោះបានបាត់ទៅវិញតែចំណុចដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងនៅក្នុងវេទិកានៅក្នុងខេត្តកំពតនោះនាំឲ្យប្រជាពលរដ្ឋមានចម្ងល់គឺត្រង់លោកលើកឡើងថាបើសិនជាលោកស្លាប់នៅក្នុងប្រការណាមួយសង្គមនឹងមានចលាចលហើយក្រុមគណៈបកប្រឆាំងអាចប្រឈមទៅនឹងគ្រោះថ្នាក់លោកនាយករដ្ឋមន្ត្រីបានចោទថាអ្នកដែលផ្សព្វផ្សាយព័ត៌មានដែលថាលោកឈឺនិងស្លាប់នោះគឺស្ថិតនៅក្រោមគណៈបកប្រឆាំងលោកប្រមានថាបើលោកពិតជាស្លាប់មែននោះគឺសង្គមនឹងអាចជួបចលាចលព្រោះមិនមានអ្នកដែលមានអំណាចអាចបញ្ជាកម្លាំងរួមបានកុំបត់ឲ្យហ៊ុនសែនមកគេកំពុងត្រូវការហ៊ុនសែនដើម្បីគ្រប់គ្រងរបៀបការព្រោះអ្នកដែលមានលទ្ធភាពបញ្ជាកម្លាំងសរុបបានគឺមានម្នាក់នឹងឯងទៀតរដ្ឋមន្ត្រីការពារជាតិមិនអាចបញ្ជាលើកម្លាំងប៉ូលីសឬរដ្ឋបាលស៊ីវិលបានរដ្ឋមន្ត្រីមហាផ្ទៃមិនអាចបញ្ជាលើទាហានកើតមិនអាចបញ្ជាលើ PM បានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានលើកឡើងពីចលាចលដែលកំពុងកើតមាននៅក្នុងសង្គមថៃនិងប្រទេសអេស៊ីបផងដែរដែលជាការប្រមានថាអាចនឹងកើតមានឡើងប្រសិនបើអស់មេដឹកនាំដែលមានភាពរឹងមាំដូចជារូបលោកនៅក្រោយការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែប៉ុន្មានម៉ោងមានសំណួរជាច្រើនរបស់អ្នកនយោបាយប្រជាពលរដ្ឋក៏ដូចជាអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមបានកើតឡើងនៅតាមប្រព័ន្ធផ្សព្វផ្សាយដូចជាតើអាចនឹងមានចលាចលពិតឬអត់ពិតជាមិនមានអ្នកជំនួសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមែនឬយ៉ាងណាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺធ្លាប់កើតមាននៅក្នុងសង្គមបុរាណក៏ដូចជានៅក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសនានានៅក្នុងពិភពលោកផងដែរនៅពេលដែលស្ដេចមួយចូលទីវង្គតតែងតែជួបហេតុការណ៍ស្ដេចក្រាញ់មន្ត្រីឬខ្សែរាជវង្សធ្វើសង្គ្រាមកាប់សម្លាប់គ្នាដើម្បីដណ្ដើមយកអំណាចម្យ៉ាងទៀតនៅក្នុងសម័យបុរាណការផ្លាស់ប្ដូរអ្នកគ្រប់គ្រងគឺធ្វើឡើងតាមរយៈការច្បាំងគ្នាតើនៅកម្ពុជានៅសតវត្សទី21នេះអាចជួបហេតុការណ៍ដូចសម័យបុរាណនៅក្នុងពេលបាត់បង់មេដឹកនាំដែរឬទេហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានដឹកនាំប្រទេសជាង30ឆ្នាំមកនេះពិតជាមិនអាចរៀបចំប្រព័ន្ធនៃការផ្ទេរតំណែងក្នុងករណីបាត់បង់រូបលោកករណីចាំបាច់ដែរឬយ៉ាងណាប្រសិនបើការបាត់បង់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននាំឲ្យមានចលាចលនៅក្នុងសង្គមមែននោះគឺប្រជាពលរដ្ឋនឹងជួបបញ្ហានៅក្នុងពេលអនាគតជាមិនខានព្រោះជាច្បាប់ធម្មជាតិការកើតចាស់ឈឺស្លាប់តែងតែកើតមានទៅលើមនុស្សគ្រប់រូបកុំថាឡើយតែមនុស្សសូម្បីតែភពផែនដីដែលកំពុងផ្ដល់កន្លែងសម្រាប់មនុស្សរស់នៅគ្រប់គ្នាក៏មានអាយុកាលរបស់វាដែរតែទោះជាយ៉ាងណាសម្រាប់អ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមនិងស្រាវជ្រាវផ្នែកផ្លូវច្បាប់បានលើកឡើងថានៅក្នុងផ្លូវច្បាប់បានចែងយ៉ាងច្បាស់ក្នុងការដោះស្រាយភាពជាក់ស្ដែងប្រសិនបើមិនមានវត្តមាននាយករដ្ឋមន្ត្រីជាអចិន្ត្រៃយ៍ដោយសារការលាលែងពីតំណែងឬស្លាប់នោះអ្នកវិភាគដែលបានស្រាវជ្រាវពីផ្លូវច្បាប់និងការអភិវឌ្ឍសង្គមលោកឡៅម៉ុងហៃលើកឡើងថាប្រសិនបើនាយករដ្ឋមន្ត្រីស្លាប់មែននោះគឺរដ្ឋសភាត្រូវជ្រើសរើសមេដឹកនាំថ្មីដោយមានការតែងតាំងពីព្រះមហាក្សត្រដើម្បីដឹកនាំគណៈរដ្ឋមន្ត្រីការថ្លែងរបស់នាយករដ្ឋមន្ត្រីនេះគឺមិនមានប្រតិកម្មណាមួយពីគណៈបកសង្គ្រោះជាតិនោះទេបើទោះជាគណៈបកសង្គ្រោះជាតិមិនបារម្ភពីការព្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្តីតែមិនប្រកាសថាក្រុមហ៊ុនដែលកំពុងបោះទុនវិនិយោគនៅកម្ពុជារាប់លានដុល្លារនោះគិតយ៉ាងណានោះទេសម្រាប់សាស្ត្រាចារ្យនិងអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកមាសនេះលើកឡើងថាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺដូចអ្វីដែលមេដឹកនាំផ្សេងនៅលើពិភពលោកដែលដឹកនាំប្រទេសក្នុងរយៈពេលយូរធ្លាប់បាននិយាយព្រោះនេះវាជាការបញ្ចេញពីការគម្រាមមួយដែលធ្វើឲ្យអ្នកដទៃថាថ្ងៃក្រោយទោះបីជាយើងខំធ្វើអីឲ្យខុសពីនឹងខ្លាំងជាងនឹងក៏វាទៅណាមិនជួយពីកាប់របស់គេណាតាមការយល់ឃើញរបស់ខ្ញុំពេលខ្ញុំឮសូរពាក្យនេះខ្ញុំថាវាមិនមែនជាចម្លែកទេគឺជាពាក្យដែលចាក់កាន់អំណាចយូរនៅក្នុងប្រទេសដទៃគេបានប្រើគ្រប់គ្នាហ្នឹងឯងតាក់ទងទៅនឹងសិទ្ធិកម្ពុជានៃការបញ្ជាទៅលើកម្លាំងយោធានៅក្នុងរដ្ឋធម្មនុញ្ញគឺជាព្រះមហាក្សត្រមិនមែនជានាយករដ្ឋមន្ត្រីនោះទេមាត្រា23នៃរដ្ឋធម្មនុញ្ញបានចែងថាព្រះមហាក្សត្រទ្រង់គឺជាមេបញ្ជាការកម្ពុជា
នៃកងយុទ្ធពលខេមរៈភូមិន្ទអគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទត្រូវបានតែងតាំងឡើងដើម្បីបញ្ជាកងយុទ្ធពលខេមរៈភូមិន្ទមាត្រា 9 នៃច្បាប់ស្តីពីលក្ខន្តិកៈទូទៅចំពោះយោធិននៃកងយុទ្ធពលខេមរៈភូមិន្ទចែងថាយោធិនត្រូវមានអព្យាក្រឹតភាពនៅក្នុងមុខតួនាទីក្នុងសកម្មភាពការងារនិងហាមឃាត់ការប្រើប្រាស់មុខងារប្រើប្រាស់សម្ភារៈរបស់រដ្ឋដើម្បីបម្រើឲ្យគណៈបកនយោបាយណាមួយអ្នកស្រាវជ្រាវនិងអ្នកវិភាគបញ្ហាសង្គមបានលើកឡើងថាបើអ្នកនយោបាយពិតជាគោរពទៅតាមច្បាប់នោះនឹងមិនមានសង្គ្រាមឬបញ្ហាចលាចលកើតមាននៅក្នុងសង្គមនោះទេព្រោះបច្ចុប្បន្នកម្ពុជាមានរដ្ឋធម្មនុញ្ញនិងមានច្បាប់គ្រប់គ្រាន់ក្នុងការគ្រប់គ្រងស្ថានភាពខ្ញុំពៅមេតា VOD ភ្នំពេញនៅក្នុងរដ្ឋសភាអាណត្តិទី5នេះដែលមានតែតំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជានោះឃើញមានគម្រោងកោះហៅរដ្ឋមន្ត្រីឲ្យចូលបំភ្លឺនៅចំពោះមុខសភាហើយក៏មានការចាប់ផ្ដើមតេស្តទានចំទៅលើមន្ត្រីរដ្ឋាភិបាលមួយចំនួនផ្សេងទៀតក្នុងការអនុវត្តការងារកន្លងមកលោកលយសុផាតតំណាងរាស្ត្រមណ្ឌលស្ទឹងត្រែងគឺជាអ្នកបើកឆាកមុនគេក្នុងការចាប់ផ្ដើមតេស្តទានទៅលើអាជ្ញាធរខេត្តនេះទាក់ទិនទៅនឹងបទល្មើសព្រៃឈើស្របពេលគ្នានេះដែរលោកជាមយាបតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចក៏ឲ្យដឹងថានឹងក៏ហៅរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលលោកសុយសែមឲ្យចូលបំភ្លឺពាក់ព័ន្ធនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីនៅខេត្តភៀកឦសាននោះដែរនាយកអង្គការឃ្លាំមើលការបោះឆ្នោតមួយហៅកាត់ថា Netflix លោកបណ្ឌិតហងពុធាយល់ថាការដែលតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចនេះហ៊ានតេស្តទានលើចំណុចខ្វះខាតរបស់មន្ត្រីរដ្ឋាភិបាលអាចជាការរៀបចំឡើងដោយគណៈបកដើម្បីបង្ហាញទៅសាធារណជនថាបើទោះបីជាមិនមានបកប្រឆាំងក៏សភាអាចដំណើរការបាននេះគ្រាន់តែជាដំណាក់កាលដំបូងមួយដែលមិនដឹងថាបន្ទាប់ពីនឹងទៅតើអាចដោះស្រាយអីបានហើយតើនេះជាទម្លាប់ដើម្បីកសាងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឬក៏ជាការដោះស្រាយជារូបភាពដើម្បីឲ្យសមស្របនឹងកាលៈទេសៈបច្ចុប្បន្ននោះទេលោកបណ្ឌិតហងពុធាក៏សម្គាល់ទៀតថាក្រៅពីការតេស្តទាននៅក្នុងសភាមន្ត្រីគណៈបកប្រជាជនកម្ពុជាក៏ចាប់ផ្ដើមហ៊ានរិះគន់ចំនៅតាមកញ្ចក់ទូរទស្សន៍អំពីចំណុចខ្វះខាតនៃការអនុវត្តការងាររបស់មន្ត្រីរដ្ឋាភិបាលមួយចំនួនប៉ុន្តែលោកយល់ថាបើការរិះគន់នោះហួសដែនកំណត់របស់បកមន្ត្រីនោះនឹងទទួលពិន័យអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកកែមលីយល់ថាការតេស្តទានគ្នាឯងនេះគឺគ្រាន់តែជាល្បែងនយោបាយថ្មីមួយរបស់គណៈបកប្រជាជនកម្ពុជាក្រោយពីមានការប្រែប្រួលនយោបាយដ៏ធំបន្ទាប់ពីការបោះឆ្នោតបើតាមលោកកែមលីមិនទាន់មានជំនឿទៅលើការកែតម្រង់បែបនេះទេធ្វើខ្លួនឯងអញ្ចឹងវាបានខ្លះប៉ុន្តែវាមិនបានច្រើនទេចង់ឲ្យវាបានពិតប្រាកដតែវាមានការចូលរួមពីអ្នកបព្វប្រឆាំងពីសង្គមស៊ីវិលពីយុវជនអីចឹងណាហើយយន្តការត្រួតពិនិត្យដាក់ទោសទណ្ឌជាក់ស្ដែងមើលរដ្ឋមន្ត្រីណារដ្ឋលេខាធិការណាឬក៏បុគ្គលិកមន្ត្រីរាជការណាគាត់ធ្វើខុសពិតប្រាកដយើងត្រូវដាក់ទោសទណ្ឌពិតប្រាកដហើយមិនមែនធ្វើតែត្រឹមរដ្ឋមន្ត្រីទេទាំងនាយករដ្ឋមន្ត្រីទៀតសភានឹងមានសិទ្ធិហៅនាយករដ្ឋមន្ត្រីនឹងហើយមានសិទ្ធិតម្លាក់នាយករដ្ឋមន្ត្រីនឹងបានបើសិនជាបញ្ហាសង្គមមិនកែលម្អសភានឹងទៅដើរសួនទីខ្លាំងណាស់បាទនៅពេលសួរថាតើនេះអាចបង្ហាញថារដ្ឋសភាអាចដំណើរការបានដោយមិនចាំបាច់មានវត្តមានតំណាងរាស្ត្របកប្រឆាំងបានដែរទេលោកកាមលីបញ្ជាក់ថាមិនអាចយកជាការបានទេវាពិបាកនឹងដាក់ទោសទណ្ឌណាវាគ្រាន់តែនឹងបង្កើតបកពួកទៅវិញទេតើវាមានចម្រុះពណ៌តើវាមានផ្នែកផ្លែកហ្នឹងគេហៅថាសង្គមប្រជាធិបតេយ្យប៉ុន្តែរបៀបធ្វើអញ្ចឹងគេហៅថាសង្គមកុម្មុយនីសនៅចិននៅវៀតណាមគេធ្វើអញ្ចឹងដែរប៉ុន្តែហ្នឹងរបៀបជាអឈុតគណៈបកប្រជាជនកម្ពុជាបានកាន់អំណាចជាង20ឆ្នាំតាំងពីក្រោយការបោះឆ្នោតលើកដំបូងនោះពិសេសនៅអាណត្តិទី4កន្លងមកដែលបកនេះមានសម្លេងលើសលប់គឺរាល់ការអនុម័តច្បាប់នានាមិនត្រូវបានកែប្រែឬទម្លាក់ចោលឡើយបើទោះបីជាគណៈបកជំទាស់និងសង្គមស៊ីវិលមិនគាំទ្រច្បាប់នោះក៏ដោយឧទាហរណ៍ច្បាប់ឯកពន្ធភាពនិងច្បាប់ដាក់ទោសអ្នកមិនទទួលស្គាល់របបខ្មែរក្រហមជាដើមច្បាប់ទាំងពីរនេះត្រូវបានអ្នកច្បាប់បកស្រាយថាធ្វើឡើងតាមឆន្ទៈអ្នកមានអំណាចនិងមិនបម្រើផលប្រយោជន៍សាធារណជនឡើយរបាយការណ៍ឃ្លាំមើលសភានៅអាណត្តិទី4របស់អង្គការ Confrel ក៏សម្គាល់ថាក្នុងការប្រជុំសភាម្ដងគឺតំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជាច្រើនតែគាំទ្រជំហររបស់រដ្ឋាភិបាលក្នុងការអនុវត្តការងារកន្លងមកពលកម្រឃើញមានការតេស្តទានចំណែកតំណាងរាស្ត្រមកពីគណៈបកជំទាស់ការបញ្ចេញមតិច្រើនផ្ដោតលើការតេស្តទានពីចំណុចខ្វះខាតរបស់សេចក្តីព្រាងច្បាប់ការផ្ដល់អនុសាសន៍រួមទាំងបញ្ហាផ្សេងៗក្នុងមណ្ឌលអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡាវវង្ហៃមានប្រសាសន៍ថាការកោះហៅមន្ត្រីរដ្ឋាភិបាលឬនាយករដ្ឋមន្ត្រីទៅដេញដោលចំពោះមុខសភាត្រូវរៀបចំឡើងជាយន្តការច្បាស់លាស់និងកំណត់ពេលវេលាជាក់លាក់
លោកថាបើការកោះហៅធ្វើឡើងតាមការនឹកឃើញម្ដងម្កាលនោះមិនមានប្រសិទ្ធភាពទេជាសងតើអ្នកដាក់សំណួរហ្នឹងតើគាត់គ្រាន់តែដាក់ជាឡបឡាឬក៏ជាពិតប្រកបបាទហើយគឺចង់លើកស្វែងយល់នឹងអំពីបញ្ហាហ្នឹងនឹងការដោះស្រាយវាមិនបាទហើយយកទៅដើម្បីផលប្រយោជន៍ដែលសាធារណៈទាំងអស់គ្នាខំហ្វ្រាវក៏សម្គាល់ទៀតថាការចេញលិខិតអន្តរាគមន៍ឬក៏ហៅមន្ត្រីរដ្ឋាភិបាលឲ្យមកបំភ្លឺចំពោះមុខសភាគឺមានតែតំណាងរាស្ត្រមកពីគណៈបកសំរងស៊ីនិងតំណាងរាស្ត្រមកពីគណៈបកសិទ្ធិមនុស្សប៉ុណ្ណោះដែលបានកោះអញ្ជើញនាយករដ្ឋមន្ត្រីឬរដ្ឋមន្ត្រីមកឆ្លើយបំភ្លឺបញ្ហានានាប៉ុន្តែមានការឆ្លើយតបពីរដ្ឋាភិបាលមកវិញតិចតួចលោកសុនឆៃឲ្យដឹងថាក្នុងចំណោមលិខិត150របស់គណៈបកជំទាស់ដាក់ទៅកាន់នាយករដ្ឋមន្ត្រីឲ្យឆ្លើយបំភ្លឺចំពោះមុខសភាកាលពីឆ្នាំ2011គឺឆ្លើយតបបានតែ 50% ប៉ុណ្ណោះហើយការឆ្លើយតបមានការយឺតយ៉ាវនិងមិនស្របតាមច្បាប់រដ្ឋធម្មនុញ្ញខ្ញុំអ៊ឹមប៊ុនថន VOD ភ្នំពេញថ្ងៃទី4ខែមិថុនាឆ្នាំ1949អាណានិគមនិយមបារាំងបានសម្រេចកាត់ទឹកដីកម្ពុជាក្រោមចំនួន21ខេត្តក្រុងដែលមានផ្ទៃក្រឡាជាង 68,000 គីឡូម៉ែត្រក្រឡាដែលបច្ចុប្បន្នមានចំនួនប្រជាជនជាង10លាននាក់ទៅឲ្យវៀតណាមគ្រប់គ្រងក្រោយការកាត់ទឹកដីទៅឲ្យវៀតណាមគ្រប់គ្រងមកប្រជាជនដែលរស់នៅលើទឹកដីខ្លួនឯងនៅតែបន្តទាមទារសិទ្ធិសេរីភាពពីរដ្ឋាភិបាលវៀតណាមការទាមទារទាំងនោះផ្ដោតទៅលើសិទ្ធិសេរីភាពនៃការរៀនសូត្រអក្សរសាស្ត្រខ្មែរជំនឿសាសនាសិទ្ធិទទួលបានព័ត៌មានការកាន់កាប់ទ្រព្យសម្បត្តិជាដើមតែរាល់ការតវ៉ាទាំងនោះតែងទទួលបានផលអវិជ្ជមានជាជាងផលវិជ្ជមានគឺអ្នកដែលហ៊ានចេញមុខតវ៉ាប្រឈមទៅនឹងការសម្លាប់ការធ្វើទារុណកម្មចាប់ដាក់ពន្ធនាគារចំណែកអ្នកខ្លះត្រូវភៀសខ្លួនចេញពីកន្លែងកំណើតដើម្បីរកកន្លែងមានសុវត្ថិភាពនៅប៉ុន្មានឆ្នាំចុងក្រោយនេះទាំងប្រជាជនខ្មែរក្រោមនិងប្រជាជនខ្មែរដែលមានដើមកំណើតនៅខ្មែរកណ្ដាលនៅពេលបច្ចុប្បន្នបានបង្ហាញការសោកស្ដាយនិងការឈឺចាប់នៃការបាត់បង់ទឹកដីកម្ពុជាក្រោមគឺមានចំនួនកើនឡើងការបើកចំហនៃការឈឺចាប់ទាំងនេះគឺភាគច្រើនគឺជាក្រុមយុវជនកាលពីថ្ងៃទី1ខែមិថុនានេះយុវជនមួយក្រុមមកពីតាមសាកលវិទ្យាល័យដែលមានស្រីមានប្រុសបានពាក់អាវនិងកាន់ទង់ដែលសម្គាល់ខ្មែរកម្ពុជាក្រោមបានជួបជុំគ្នានៅក្នុងបរិវេណនៃប្រាសាទអង្គរក្នុងបំណងចង់សម្ដែងពីការឈឺចាប់នៃការបាត់បង់ទឹកដីកម្ពុជាក្រោមតែគោលបំណងរបស់ពួកគេមិនបានសម្រេចនោះទេដោយសារសមត្ថកិច្ចបានរារាំងបើទោះជាសមត្ថកិច្ចរារាំងមិនឲ្យរៀបចំពិធីនៅកន្លែងសាធារណៈក៏ដោយតែយុវជននៅតែបង្ហាញអារម្មណ៍របស់ពួកគេនៅតាមបណ្ដាញទំនាក់ទំនងសង្គម Facebook ហើយពួកគេខ្លះក៏ហ៊ាននិយាយពីការឈឺចាប់នៅតាមបណ្ដាញសារព័ត៌មានផងដែរប្រធានអង្គការស្រាវជ្រាវជាតិកម្ពុជាលោកហៀងរិទ្ធីលើកឡើងថាដោយផ្អែកទៅលើច្បាប់អន្តរជាតិកម្ពុជានៅតែមានសិទ្ធិទាមទារទឹកដីកម្ពុជាក្រោមមកវិញលោកថាភស្តុតាងដែលសំខាន់អាចយកទៅតតាំងតាមផ្លូវច្បាប់នោះរួមមានប្រជាពលរដ្ឋខ្មែរដែលលោកហៅថាជាសាក្សីរស់សំណង់នានារួមទាំងវត្តអារាមនិងរបាយការណ៍ផ្សេងដែលបង្ហាញពីផែនទីនៃទឹកដីកម្ពុជាក្រោមចំនួន21ខេត្តក្រុងលោកហៀងរិទ្ធីបញ្ជាក់ថាអ្នកដែលអាចចេញមុខជាដើមមិនដឹងគឺរដ្ឋាភិបាលកម្ពុជានិងប្រជាជនខ្មែរកម្ពុជាក្រោមដែលកំពុងស្ថិតនៅក្រោមការគ្រប់គ្រងរបស់វៀតណាមបើសិនជារដ្ឋាភិបាលមានឆន្ទៈឬរដ្ឋាភិបាលកម្ពុជាក៏អាចទាមទារបានគ្រប់នេះជាកូនខ្មែរទាមទារសិទ្ធិដីរបស់ខ្លួនមកវិញនេះចំណុចទី1ចំណុចទី2បើសិនជារដ្ឋាភិបាលបច្ចុប្បន្នមិនអើពើទេប្រជាពលរដ្ឋខ្មែរនៅកម្ពុជាក្រោមដោយមានតំណាងជាសមាគមមួយកម្ពុជាក្រោមមួយជាដើមហើយទាញចាក់លហិកទាំងឡាយអាចយកទៅឲ្យតុលាការ ICJ តុលាការយុត្តិធម៌អន្តរជាតិធ្វើការពិចារណាបានតើអ្វីជាឧបសគ្គដល់ការទាមទារឯករាជ្យឬសិទ្ធិសេរីភាពពីវៀតណាមនោះជាការពិត65ឆ្នាំកន្លងទៅនេះការចិញ្ចឹមចិត្តក្នុងការទាមទារសិទ្ធិសេរីភាពនិងការទាមទារឯករាជ្យពីវៀតណាមរបស់ខ្មែរកម្ពុជាក្រោមមិនដែលទម្លាក់ចោលនោះទេកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ1976ប្រជាជននិងព្រះសង្ឃខ្មែរកម្ពុជាក្រោមបានងើបបះបោរទាមទារឯករាជ្យពីប្រទេសវៀតណាមប៉ុន្តែមិនសម្រេចបានជាលទ្ធផលនោះទេអ្នកតស៊ូរាប់រយអង្គអ្នកត្រូវរដ្ឋាភិបាលវៀតណាមប្រហារជីវិតចាប់ដាក់ពន្ធនាគារនិងធ្វើទារុណកម្មជាដើមបើទោះជាមានការបង្ក្រាបជាបន្តបន្ទាប់តែការតស៊ូទាមទារសិទ្ធិសេរីភាពរបស់ខ្មែរកម្ពុជាក្រោមនៅតែបន្តកើតមានសមាគមខ្មែរកម្ពុជាក្រោម
មានមូលដ្ឋាននៅរាជធានីភ្នំពេញកំពុងធ្វើសកម្មភាពទាមទារសិទ្ធិសេរីភាពពីការគៀបសង្កត់ពីសំណាក់រដ្ឋាភិបាលកម្ពុជាក្រោមទៅលើប្រជាជនកម្ពុជាលោកថាច់សេដ្ឋាប្រធានសមាគមខ្មែរកម្ពុជាក្រោមលើកឡើងថាមានការរឹតបន្តឹងខ្លាំងទៅលើសិទ្ធិសេរីភាពប្រជាជនខ្មែរក្រោមដូចជាការរៀនសូត្រនិងជំនឿសាសនាជាដើមទោះជាយ៉ាងណាលោកថាច់សេដ្ឋាបញ្ជាក់ថាពេលនេះលោកទាមទារតែសិទ្ធិសេរីភាពនៃការរស់នៅនោះទេប៉ុន្តែការទាមទារមកវិញនៅទឹកដីគឺជាទូនាទីរបស់រដ្ឋាភិបាលលោកថាច់សេដ្ឋាបញ្ជាក់ថាសំណើតាក់ទងទៅនឹងទុកកង្វល់របស់ប្រជាជនខ្មែរកម្ពុជាក្រោមរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នមិនសូវបានជួយដោះស្រាយនោះទេចំណែកការរៀបចំវេទិកានៃការបាត់បង់ទឹកដីកម្ពុជាក្រោមនៅរាជធានីភ្នំពេញក៏រដ្ឋាភិបាលកម្ពុជាមិនសូវបើកទូលាយដែរមិនដែលជួយស្អីតែពីនោះសម្រាប់យើងសូមជួយអន្តរាគមន៍ពេលដែលឃើញចាប់ប្រសងចាប់អីនៅខាងក្រោមហ្នឹងក៏លោកមិនដែលមានអន្តរាគមន៍ទេទាំងអស់កន្លងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគ្រប់គ្រងអំណាចជាង30ឆ្នាំមកនេះដោយមានការជ្រោមជ្រែងពីរដ្ឋអំណាចវៀតណាមនោះបានបញ្ជាក់ថារូបលោកមិនទាមទារទឹកដីកម្ពុជាក្រោមមកវិញនោះទេគឺគ្រាន់តែគ្រប់គ្រងទឹកដីកម្ពុជាបច្ចុប្បន្នឲ្យបានល្អទៅបានហើយខ្លះក៏ចោលទៅយកកម្ពុជាក្រោមសូមអញ្ជើញទៅមានពេលណាមួយខ្ញុំកណាខ្ញុំថាទេបើទៅយកខ្លួនឯងបានទៅយកទៅណាខ្ញុំកណាខ្ញុំអត់មានលទ្ធភាពទេហើយសូមប៉ុណ្ណឹងសូមជួយទៅកណាមកជួបដោយផ្អែកទៅលើធម្មនុញ្ញនៃអង្គការសហប្រជាជាតិសាស្ត្រាចារ្យប្រវត្តិសាស្ត្រនិងនយោបាយលោកសុកទូចបានលើកឡើងថារដ្ឋាភិបាលកម្ពុជាអាចជួយគាំទ្រការទាមទារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមតែទុកឱកាសឲ្យខ្មែរកម្ពុជាក្រោមជាអ្នកចេញមុខទាមទារឯករាជ្យដោយខ្លួនឯងវិញទុកឲ្យប្រជាជនកម្ពុជាក្រោមលោកទាមទារសិទ្ធិឲ្យបង្កើតរដ្ឋរបស់លោកមួយទៅឯកម្ពុជាមិនបាច់ទៅទាមទារទេយើងមានបទពិសោធន៍ហើយនៅឥណ្ឌូនេស៊ីទីម័រគេអាចទាមទារទៅជារដ្ឋមួយហើយទីម័រតូចយើងពីឥណ្ឌូនេស៊ីហ្នឹងគឺមានផ្ទៃដីធំមានប្រជាជនច្រើនប៉ុន្តែទីម័រគេអាចបង្កើតទៅជារដ្ឋមួយឯករាជ្យនឹងកម្ពុជាក្រោមក៏ដូចគ្នាចឹងដែរធម្មនុញ្ញអង្គការសហប្រជាជាតិបានគាំទ្រប្រជាជនដែលរស់នៅលើទឹកដីមួយអាចសម្រេចលើជោគវាសនារបស់ពួកគេថ្មីនេះប្រជាជននៅតំបន់គ្រីមៀបានសម្រេចផ្ដាច់ខ្លួនចេញពីទឹកដីអ៊ុយក្រែនទៅចងសម្ព័ន្ធជាមួយរុស្ស៊ីចំណែកប្រជាជនដែលរស់នៅលើទឹកដីទីម៉័រក៏បានទាមទារឯករាជ្យចេញពីឥណ្ឌូនេស៊ីតាមឆន្ទៈរបស់ប្រជាជនផងដែរខ្ញុំពៅមេតា VOD ភ្នំពេញនីតិច្បាប់លោកអ្នកនាងជាទីមេត្រីនៅក្នុងនីតិច្បាប់កាលពីសប្តាហ៍មុនលោកអ្នកនាងបានស្ដាប់រឿងរ៉ាវរបស់លោកប៊ុនសំណាងដែលមិនហ៊ានប្តឹងទាមទារសំណងជំងឺចិត្តបន្ទាប់ពីតុលាការកំពូលរកឃើញថាលោកជាមនុស្សបរិសុទ្ធមិនបានបាញ់សម្លាប់លោកជាវិជាប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាទេនោះលោកសុកសំអឿនគឺជាជនរងគ្រោះម្នាក់ទៀតដែលត្រូវប៉ូលីសទម្លាក់កំហុសដាក់ថាបានខុបខិតគ្នាសម្លាប់លោកជាវិជាប៉ុន្តែផ្ទុយពីលោកប៊ុនសំណាងដែលភ័យខ្លាចមិនហ៊ានប្តឹងទាមទារសំណងជំងឺចិត្តបន្ទាប់ពីជាប់ពន្ធនាគារជិត6ឆ្នាំនោះលោកសុកសំអឿនថានឹងប្តឹងទាមទារសំណងដើម្បីប៉ះប៉ូវការខូចខាតរបស់លោកក្នុងនីតិច្បាប់សប្តាហ៍នេះលោកជីវិតាមានសេចក្តីរាយការណ៍អំពីរឿងនេះក្នុងនាមជាជនរងគ្រោះមួយរូបនៃអំពើនីតិរដ្ឋភាពនៅកម្ពុជាលោកសុកសំអឿនឲ្យដឹងថាលោកមិនអាចនៅស្ងៀមបានទេភាពភ័យរន្ធត់ខ្លាចតក់ស្លុតដែលជាផលវិបាកបណ្ដាលមកពីរស់នៅក្នុងពន្ធនាគារជិត6ឆ្នាំដែលលោកមិនបានប្រព្រឹត្តអ្វីខុសសោះនោះនៅតែតាមលងក្នុងអារម្មណ៍របស់លោកជាប់ជានិច្ចប៉ុន្តែខុសពីលោកប៊ុនសំណាងជាជនរងគ្រោះម្នាក់ទៀតដែលមិនហ៊ានប្តឹងរកយុត្តិធម៌នោះលោកសុកសំអឿនឲ្យដឹងថាលោកសម្រេចចិត្តប្តឹងដើម្បីចូលរួមកែប្រែសង្គមកម្ពុជាឲ្យក្លាយជាប្រទេសមាននីតិរដ្ឋឬប្រទេសយកច្បាប់ជាធំការដែលខ្ញុំគឺចាប់ជននៅក្នុងបកទៅវិញដើម្បីឲ្យគេដឹងថានឹងមានគេតតាំងសម្រាប់ឲ្យទទួលបានយុត្តិធម៌ក្នុងសង្គមសេចក្តីព្រួយបារម្ភរបស់ខ្ញុំវាមានជាប់កែងជើងរហូតនឹងព្រោះជារៀងរាល់ថ្ងៃតែប៉ុន្តែខ្ញុំត្រូវតែធ្វើរឿងអសម្រាប់បេះដូងខ្ញុំនិងអារម្មណ៍របស់ខ្ញុំដែលខ្ញុំចង់បានតែយើងក៏អាចនៅចង់ទៀតឬក៏មានការកែប្រែខ្លះលោកសុកសំអឿនបន្តថាការឈឺចាប់និងការបាត់បង់របស់លោកមានទំហំធំធេងណាស់អំពើអយុត្តិធម៌បានធ្វើឲ្យលោកដេកយំនៅក្នុងគុកជារៀងរាល់ថ្ងៃបានជំរុញឲ្យលោកត្រូវតែប្តឹងទាមទារសំណងដើម្បីជួសជុលប៉ះប៉ូវនៅការខូចខាតទាំងឡាយដែលលោកទទួលរងខ្ញុំគឺ
ចាប់ទី1ខ្ញុំបាត់បង់សេចក្តីថ្លៃថ្នូរកិត្តិយសទី2ខ្ញុំបែកបាក់ទាំងគ្រួសារទី3ខ្ញុំមានឱកាសនឹងស្វែងរកលុយកាក់និងសម្រកសម្រាប់ចិញ្ចឹមគ្រួសារខ្ញុំវេទនាតាំងពីការរស់នៅក្នុងពន្ធនាគារតទីគឺស្ទើរតែស្លាប់ម្ដងទៅពី2ដងតែដោយសារតែកម្លាំងចិត្តរបស់ខ្ញុំទេខ្ញុំប្រឹងរស់រហូតដល់សពថ្ងៃនេះតាមពិតនោះវាស្ទឹងតែអស់សង្ឃឹមទៅហើយប៉ុន្តែអរគុណដល់អង្គការកសិជាតិអង្គការក្រៅរដ្ឋាភិបាលដែលលោកនឹងគ្រប់វិទ្យុដែលឯករាជ្យទាំងអស់ដែលលោកជួយតាមដាននិងគ្រប់គ្រងដល់ខ្ញុំនេះបើតាមការជឿចាប់របស់ខ្ញុំក៏អីព្រៀបផ្ទឹមបំបានទេដែលខ្ញុំសង្វាយទឹកភ្នែកខ្ញុំហូរស្ទឹងថាទៅជាស្ទឹងដូចជាទន្លេទៅហើយប៉ុន្តែខ្ញុំមិនដឹងពីឆឹងអ្នកណាម្នាក់ឲ្យពិតប្រកបលោកសុកសំអឿននិងលោកប៊ុនសំណាងត្រូវអតីតស្នងការនគរបាលក្រុងភ្នំពេញលោកហេងពៅទម្លាក់កំហុសដាក់តាមបញ្ជារបស់អតីតស្នងការនគរបាលជាតិលោកហុកឡុងឌីផ្កាយមាស4បន្ទាប់មកត្រូវសាលាដំបងរាជធានីកាត់ទោសឲ្យជាប់ពន្ធនាគារចំនួន20ឆ្នាំពីបទធ្វើឃាតលោកជាវិជាបើទោះជាគ្មានភស្តុតាងដាក់បន្ទុកក៏ដោយចុះភាពមិនប្រក្រតីក្នុងការកាត់ទោសជនជាប់ចោទទាំងពីរដែលអ្នកសង្កេតការហៅថាជាអ្នកទទួលទោសជំនួសឃាតករពិតនោះបានបណ្ដាលឲ្យមានការតស៊ូមតិយ៉ាងខ្លាំងពីសហគមន៍ជាតិនិងអន្តរជាតិរហូតដល់មានការផលិតខ្សែភាពយន្តឯកសារមួយដែលមានចំណងជើងថាឃាតករសពនិមិត្តលោកហុងកំសួនមេធាវីរបស់លោកសុកសំអឿនសម្ដែងការគាំទ្រចំពោះកូនក្តីរបស់លោកថាក្រោយតែពីទាមទារសំណងសម្រាប់ប៉ះប៉ូវការខូចខាតមកលើខ្លួននោះការប្តឹងនេះគឺជារឿងល្អសម្រាប់ព្រមានដល់មន្ត្រីអនុវត្តច្បាប់ដូចជានគរបាលយុតិធធម៌និងអ្នកបកស្រាយច្បាប់ដូចជាតុលាការជាដើមលោកថាពួកគេមិនអាចចេះតែបំពានច្បាប់និងរំលោភអំណាចបានតាមអំពើចិត្តបង្កឲ្យមាននីតិរដ្ឋភាពញោមញីកម្ពុជានោះទេគឺអាប់អោនទាំងកិត្តិយសទាំងពេលវេលាទាំងតសម្បត្តិនេះគឺទៅទាំងស្រុងអញ្ចឹងត្រូវតែមានសំណងសមរម្យណាមួយពីរដ្ឋាភិបាលឬក៏ពីផ្នែកណាមួយរបស់រដ្ឋនឹងសមប្រកបតនហអាជ្ញាយុកាលទេក្រៅតែពីគាត់ប្តឹងដើម្បីទាមទារការខូចខាតសម្រាប់ខ្លួនគាត់ហើយតើការប្តឹងនឹងអាចបានផលអ្វីខ្លះមានផលប្រយោជន៍ដល់សង្គមយ៉ាងម៉េចដែរផ្នែកប្រព័ន្ធយុតិធម៌យើងពិនិត្យលើរដ្ឋធម្មនុញ្ញគឺនៅក្នុងមាត្រា38ហ្នឹងគេនិយាយពីសិទ្ធិរបស់ពលរដ្ឋគ្រប់ដណ្ដប់ពោះមុខច្បាប់អញ្ចឹងបើសិនជាតុលាការកាត់ក្តីទៅលើកូនក្តីខ្ញុំអត់មានទោសទេអញ្ចឹងគាត់សម្រាប់ចិត្តថាប្តឹងនឹងផលប្រយោជន៍របស់គាត់គឺទី1លុបលាងនូវភាពអាម៉ាស់មុខរបស់គាត់មួយដែលសង្គមខ្មែរភាគច្រើនគេថាទោះបីអ្នកនោះអត់ទោសក៏ដោយឲ្យលឺសូត្រតែជាប់គុកនឹងគេគិតទឹកមុនហើយថាមនុស្សនោះអាក្រក់ហើយបានគេចាប់ដាក់គុកអញ្ចឹងទី1គឺត្រូវលុបលាងភាពអាម៉ាស់ឬស្ដារកិត្តិយសគាត់នឹងឡើងមកវិញទី2ការខាតបង់ពេលវេលានៃការរកស៊ីដើម្បីចិញ្ចឹមប្រពន្ធចិញ្ចឹមខ្លួនគាត់ដែរអាហ្នឹងគឺត្រូវតែសងមកគេវិញទី3គឺតកតងជាមួយនឹងកិត្តិយសគេឈ្មោះដែលបាត់បង់ហ្នឹងគឺត្រូវតែសងជាអ្វីមួយមកជាផលប្រយោជន៍ជាលុយជាកាក់ជាស្អីដែលត្រូវតែសងមកគេមានតែច្បាប់ទទួលស្គាល់ហ្នឹងទី4គឺដើម្បីឲ្យសង្គមមនុស្សនៅក្នុងប្រទេសកម្ពុជាទាំងមូលនឹងឃើញថាអ្នកដែលមានអំណាចដែលរដ្ឋាភិបាលចាត់ទុកថាជាផ្នែកជាចំហរបស់រដ្ឋរបស់ប្រទេសមួយសម្រាប់ការពារសេចក្តីសុខការពារសុខភាពជនប្រជាពលរដ្ឋហ្នឹងខ្លួនធ្វើទៅហើយវាអត់ត្រូវទេអញ្ចឹងគឺត្រូវតែកែឡើងវិញស្វែងរកយុត្តិធម៌ឲ្យមនុស្សមិនមែនត្រូវតែចាប់មនុស្សឲ្យទៅរកអាភិបខុសត្រូវតាមក្រោយអញ្ចឹងទេអញ្ចឹងថាការផ្ដឹងនេះគឺបង្ហាញទៅក្នុងប្រទេសផងទៅលើភពលោកថាមនុស្សម្នាក់ក៏ដោយ2នាក់ក៏ដោយ3នាក់ក៏ដោយទោះជាប់តែមួយថ្ងៃក៏ដោយត្រូវតែប៉ះទៅសងមកគេវិញអញ្ចឹងកុំឲ្យចេះតែមានអំណាចកុំឲ្យចេះតែមានបុណ្យស័ក្តិចង់ធ្វើអ្វីក៏ធ្វើទៅនេះជារបបប្រជាធិបតេយ្យគេសុខចិត្តលែងមនុស្សច្រឡំ100គេមិនឲ្យចាប់មនុស្សម្នាក់មកវិញទេមិនមែនដូចកុម្មុយនីសគេចាប់មនុស្ស1000នាក់គេមិនឲ្យលែងម្នាក់ច្រឡំនោះអានេះធ្វើនេះស្លាប់ប្រទេសគេជឿនលឿនគេជឿគេអ្នកដែលធ្វើអាក្រក់ប៉ុណ្ណាគឺយូរឆាប់ទៅរកឃើញអញ្ចឹងយើងត្រូវតែដឹងវិញដើម្បីបង្ហាញថាយុត្តិធម៌ត្រូវតែមានកុំឲ្យអ្នកដែលមានអំណាចយកច្បាប់ទៅក្រោមអង្គុយនោះអ្នកដែលធ្វើខុសអានឹងត្រូវឲ្យឃើញមកយកមកដាក់សន្តិទោសមិនមែនយកមនុស្សមកជំនួសទេដូចពាក្យខ្មែរថាខ្សែជីបាយនឹងអត់វាយទៅវាយខ្សែដូចផេះអត់ដឹងខ្យល់អីណានគរបាលយុតិធធម៌បានចាប់ខ្លួនលោកសុកសំអឿននៅខែមករាឆ្នាំ2004គឺប្រមាណមួយសប្តាហ៍បន្ទាប់ពីលោកជាវិជាប្រធានសហជីពត្រូវឃាតករបាញ់សម្លាប់ក្រៅតែពីរដ្ឋធម្មនុញ្ញច្បាប់ស្តីពីនីតិវិធីព្រហ្មទណ្ឌឆ្នាំ1993ដែលមិនទាន់ផុតអាជ្ញាយុកាលសម្រាប់សំណុំរឿងរបស់លោកសុកសំអឿនបើកផ្លូវឲ្យជនរងគ្រោះរូបនេះអាចប្តឹងបានមាត្រា146ចែងថាជនជាប់ចោទដែលត្រូវបានរួចខ្លួនអាចស្នើភ្លាមបាននៅពាក្យសុំសំណងជំងឺចិត្ត
ប៉ុន្តែពាក្យបណ្ដឹងសុំនោះនឹងអាចទទួលបានកាលបើជននោះបញ្ជាក់បានថាដើមចោទមានកំហុសហើយកំហុសនោះបាននាំឲ្យមានបណ្ដឹងឡើងដោយអសត្តចិត្តឬដោយឥតបានពិចារណាល្អិតល្អន់មានតែតុលាការដែលកាត់សេចក្តីរឿងនោះទេដែលមានសមត្ថកិច្ចជំនុំជម្រះបណ្ដឹងនេះចំណែកក្រមនីតិវិធីព្រហ្មទណ្ឌឆ្នាំ2006និងក្រមនីតិវិធីព្រហ្មទណ្ឌឆ្នាំ2007ក៏អនុញ្ញាតឲ្យជនរងគ្រោះទាំងឡាយណាដែលត្រូវតុលាការរកឃើញថារងគ្រោះដោយអយុត្តិធម៌អាចពឹងពាក់តុលាការឲ្យជួយរកយុត្តិធម៌យ៉ាងណាក៏ដោយចុះគេសង្កេតឃើញថាមន្ត្រីប៉ូលីសតូចធំដែលបានបំពានច្បាប់ប្រឌិតហេតុការណ៍ទម្លាក់កំហុសទៅលើលោកសុកសំអឿននិងលោកប៊ុនសំណាងនិងចៅក្រមដែលបានកាត់ទោសឲ្យអ្នកទាំងពីរជាប់ពន្ធនាគារ20ឆ្នាំដោយគ្មានភស្តុតាងនោះភាគច្រើនកើតមានរឿងអកុសលមកលើខ្លួនឯងឧទាហរណ៍លោកហេងពៅអតីតស្នងការនគរបាលក្រុងភ្នំពេញដែលបានប្រឌិតរឿងរ៉ាវទម្លាក់កំហុសទៅលើជនរងគ្រោះទាំងពីរត្រូវបានសាលាដំបងរាជធានីភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគារសរុបជាង100ឆ្នាំពីបទឧក្រិដ្ឋផ្សេងៗដែលមិនពាក់ព័ន្ធនឹងសំណុំរឿងរបស់លោកសុកសំអឿនកាលពីខែកក្កដាឆ្នាំ2007គណៈសន្តិសុខនាំខ្លួនចេញពីតុលាការរាជធានីភ្នំពេញលោកហេងពៅបានស្រែកប្រាប់អ្នកសារព័ត៌មានថាលោកសុកសំអឿននិងលោកប៊ុនសំណាងគឺជាឃាតករក្លែងក្លាយពីព្រោះលោកជាអ្នកប្រឌិតរឿងទម្លាក់កំហុសដាក់ថាជាឃាតករសម្រាប់លោកជីវិជាលោកហេងពៅនៅពេលនោះបន្តទៀតថាគឺលោកធ្វើតាមបញ្ជារបស់លោកហុកឡុងឌីអគ្គស្នងការនគរបាលជាតិលោកជីវិជាត្រូវបានឃាតករបាញ់សម្លាប់នៅព្រឹកថ្ងៃទី22ខែមករាឆ្នាំ2004នៅក្រុងភ្នំពេញមួយសប្តាហ៍ក្រោយមកលោកសុកសំអឿននិងលោកប៊ុនសំណាងត្រូវបានចាប់ខ្លួននិងត្រូវសាលាដំបងកាត់ឲ្យជាប់ពន្ធនាគារ20ឆ្នាំម្នាក់ពីបទបាញ់សម្លាប់លោកជីវិជាបន្ទាប់មកបណ្ដឹងអូតូរបស់អ្នកទាំងពីរក៏ត្រូវសាលាអូតូតម្កល់សាលក្រមសាលាដំបងគឺឲ្យជាប់ពន្ធនាគាររយៈពេល2ទសវត្សរ៍បន្ទាប់ពីជាប់ក្នុងពន្ធនាគារបានរយៈពេល5ឆ្នាំនៅថ្ងៃទី31ខែធ្នូឆ្នាំ2008តុលាការកំពូលក៏បានដោះលែងជនជាប់ចោទទាំងពីរឲ្យនៅក្រៅឃុំបន្ទាប់ពីរកឃើញថាភស្តុតាងដាក់បន្ទុករបស់ប៉ូលីសមានភាពមិនប្រក្រតីដែលមិនអាចទទួលយកបានតុលាការកំពូលបានបញ្ជាឲ្យសាលាអូតូពិនិត្យសាររើសំណុំរឿងទាំងពីរនេះក្រោយពីមានសេរីភាពនៅក្រៅឃុំបាន4ឆ្នាំហេតុការណ៍ដែលជនជាប់ចោទសុកសំអឿននឹកស្មានមិនដល់គឺការចាប់ខ្លួនលោកជាលើកទី2នៅក្នុងសាលាអូតូនៅថ្ងៃទី27ខែធ្នូឆ្នាំ2012បើទោះជាព្រះអាជ្ញាបានបញ្ជាក់ថាគ្មានភស្តុតាងថ្មីដាក់បន្ទុកលើជនជាប់ចោទព្រមទាំងមានសាក្សីគាំទ្រដោះបន្ទុកជាច្រើនអ្នកក៏ដោយចុះជនជាប់ចោទសុកសំអឿននិងប៊ុនសំណាងស្រែកទ្រហោយំនៅពេលឮក្រុមប្រឹក្សាជំនុំជម្រះសាលាអូតូដឹកនាំដោយចៅក្រមជួនឈុនលេងប្រកាសបញ្ជាឲ្យនគរបាលចាប់ខ្លួនគេទាំងពីរបញ្ជូនចូលគុកព្រៃសរវិញចូលទៅថាវាអាចទទួលខ្លាំងណាស់សម្រាប់ខ្ញុំតាមមេគេតកោទេមិនដែរហើយតាអមរយឡើងតាទាំងដៃទៅចូលខ្ញុំទៅដល់កូនចៅជិត1ឆ្នាំក្រោយមកគឺនៅក្នុងខែកញ្ញាឆ្នាំ2013តុលាការកំពូលបានពិនិត្យសាររើរឿងក្តីនេះឡើងវិញដោយផ្ទាល់ហើយប្រកាសថាលោកសុកសំអឿននិងលោកប៊ុនសំណាងមិនបានសម្លាប់លោកជីវិជាទេហើយចេញសារដីកាសម្រាប់ដោះលែងឲ្យមានសេរីភាពជាស្ថាពរភ្លាមបន្ទាប់ពីឃាតកម្មលើលោកជីវិជាមេដឹកនាំសហជីពដ៏មានប្រជាប្រិយដែលតែងដឹកនាំកម្មកររោងចក្រធ្វើបាតុកម្មតវ៉ាកាលពីឆ្នាំ2004នោះបណ្ដាលឲ្យរដ្ឋាភិបាលកម្ពុជារងសម្ពាធយ៉ាងខ្លាំងពីសហគមន៍ជាតិនិងអន្តរជាតិបន្ថែមពីលើនេះកម្មកររោងចក្ររាប់ម៉ឺននាក់បានគម្រាមថានឹងធ្វើមហាបាតុកម្មប្រសិនបើរដ្ឋាភិបាលមិនអាចចាប់ខ្លួនឃាតករដែលសម្លាប់លោកជីវិជាឲ្យបានឆាប់ទេនោះមួយសប្តាហ៍ក្រោយមកឃាតករសប្បនិមិត្ត2នាក់គឺលោកសុកសំអឿននិងលោកប៊ុនសំណាងត្រូវបានចាប់ខ្លួនឲ្យដើរតួទទួលទោសជំនួសឃាតករពិតស្របគ្នានឹងសម្ដីសារភាពរបស់លោកហេងពៅអតីតស្នងការនគរបាលក្រុងភ្នំពេញហើយរហូតមកដល់ពេលនេះឃាតករពិតសម្រាប់លោកជីវិជានៅមិនទាន់ត្រូវសមត្ថកិច្ចវែកមុខឃើញនៅឡើយទេខ្ញុំជីវិតាវិទ្យុអាស៊ីសេរីដំណឹងស្ដីពីការមកដល់របស់លោកស៊ូបេឌីត្រូវបានប្រកាសឲ្យដឹងដោយការិយាល័យឧត្តមស្នងការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានៅថ្ងៃពុធទី11មិថុនានេះសេចក្តីជូនដំណឹងបានឲ្យដឹងថាលោកសូរិយាប្រសាទស៊ូបេឌីនឹងមកកម្ពុជាចាប់ពីថ្ងៃទី15ដល់ថ្ងៃទី25ខែមិថុនាអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានប្រាប់ឲ្យដឹងតាមរយៈសេចក្តីប្រកាសព័ត៌មានពីទីក្រុងហ្សឺណែវថា
បេសកកម្មរបស់លោកនៅកម្ពុជាលើកនេះគឺដើម្បីពិនិត្យមើលការវិវត្តនានាទាក់ទងទៅនឹងការបង្កើតស្ថាប័នសិទ្ធិមនុស្សឯករាជ្យនៅកម្ពុជាក្រៅពីនោះលោកក៏នឹងពិនិត្យមើលផងដែរនៅអនុសាសន៍របស់ខ្លួនស្ដីពីកំណែទម្រង់ប្រព័ន្ធតុលាការកំណែទម្រង់រដ្ឋសភាការបោះឆ្នោតនិងកំណែទម្រង់ដីធ្លីនៅក្នុងអំឡុងពេលស្នាក់នៅកម្ពុជាលោកស៊ូបូឌីគ្រងនឹងជួបពិភាក្សាជាមួយមន្ត្រីរដ្ឋាភិបាលតំណាងអង្គការសង្គមស៊ីវិលម្ចាស់ជំនួយនិងភាគីពាក់ព័ន្ធមួយចំនួនទៀតនេះគឺជាលើកទី11ហើយដែលលោកស៊ូបូឌីបានមកបំពេញទស្សនកិច្ចនៅកម្ពុជាបន្ទាប់ពីលោកទទួលបានការតែងតាំងជាអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាកាលពីខែមិនិនាឆ្នាំ2009មកលោកក៏បានធ្វើរបាយការណ៍ចំនួន6លើករួចហើយដែរស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដើម្បីដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិចុងក្រោយនេះលោកស៊ូបូឌីបានចេញសេចក្តីថ្លែងការណ៍មួយដោយសម្ដែងការព្រួយបារម្ភអំពីសេចក្តីព្រាងច្បាប់សំខាន់ទាំង3ទាក់ទងទៅនឹងវិស័យតុលាការដែលរដ្ឋសភាបានអនុម័តរួចហើយក៏ដូចជារាល់លើកដែរតំណាងពិសេសអង្គការសហប្រជាជាតិរូបនេះគ្រោងធ្វើសន្និសីទកាសែតមួយនៅថ្ងៃទី24មិថុនាមុនពេលដែលលោកចាក់ចេញពីកម្ពុជាវិញគណៈកម្មការអាចារ្យវត្តព្រមទាំងប្រជាពលរដ្ឋចំណុះជើងវត្តនៅស្រុកពាមរកខេត្តព្រៃវែងបាននាំគ្នាផ្តិតមេដៃប្តឹងទាមទារដីពីនាយកបឋមសិក្សាព្រៃខ្លាមកដាក់ជាសម្បត្តិវត្តវិញអ្នកភូមិអាងថានាយកសាលាបឋមសិក្សាព្រៃខ្លាបានប្រើល្បិចបន្លំយកដីទៅលក់ឲ្យកូនប្រសាររបស់ខ្លួនប៉ុន្តែនាយកសាលាបញ្ជាក់ថាដីដែលមានទំនាស់នោះជាដីអំណោយរបស់រដ្ឋជូនលោកពុំមែនជាដីវត្តដោយការលើកឡើងឡើយលោកហ៊ុំចម្រើនមានសេចក្តីរាយការណ៍ក្រមប្រជាពលរដ្ឋទាំងនោះប្រមូលស្នាមមេដៃបានប្រមាណជិត200ស្នាមមេដៃដាក់ពាក្យប្តឹងទៅអភិបាលស្រុកពាមរដើម្បីឲ្យជួយដោះស្រាយតាមរយៈមេភូមិនិងមេឃុំផ្ទៃដីដែលមានទំនាស់នោះមានទំហំទទឹង34ម៉ែត្រនិងបណ្ដោយប្រមាណ43ម៉ែត្រស្ថិតនៅភូមិព្រៃខ្លាឃុំព្រៃកណ្ដៀងស្រុកពាមរខេត្តព្រៃវែងគណៈកម្មការវត្តព្រៃខ្លាខាងជើងលោកយុនយឿនមានប្រសាសន៍នៅថ្ងៃទី10មិថុនាថាលោកនាយកសាលាព្រៃខ្លាកាលពីឆ្នាំ1999លោកបានយកដីរបស់វត្តទំហំប្រមាណ 15A នោះទៅលក់ឲ្យកូនប្រសាររបស់ខ្លួនមានមុខងារជាប្រធាននគរបាលរដ្ឋបាលប៉ុស្តិ៍ឃុំព្រៃកណ្ដៀងក្នុងរូបភាពលក់យកលុយសាងសង់សាលារៀនដោយពុំបានពិគ្រោះយោបល់ពីប្រជាពលរដ្ឋចំណុះជើងវត្តឡើយលោកបញ្ជាក់ថាដីដែលមានទំនាស់នោះជាដីរបស់វត្តតាំងពីឆ្នាំ1979ទុកសម្រាប់សាងសង់សាលារៀនឬមណ្ឌលសុខភាពភូមិជាប្រយោជន៍រួមរបស់សាធារណៈបាទម្សិលមិញខាងប្រសង់នៅរដ្ឋធានីភ្នំពេញគឺជាចៅអធិការវត្តកំពែងព្រមទាំងសហការីរបស់សម្ដេចសង្ឃនួងហើយក៏លោកមកជួយជើមជ័យនៅក្នុងយកដីវត្តអារាមនេះដើម្បីទុកឲ្យប្រជាជននិងកូនចៅនៅចំនួនក្រោយដើម្បីងាយស្រួលក្នុងការស្ថាបនានៅវិស័យផ្សេងៗទាំងពុទ្ធអាណាចក្រនិងអាណាចក្រទៀតអស់លោកដែលមានទួនាទីសម្រាប់ដោះស្រាយនៅដីវត្តអារាមនេះសូមជួយគ្រប់គ្រងដល់ប្រជាពលរដ្ឋនៅក្នុងភូមិព្រៃខ្លាផងរីឯអ្នកភូមិម្នាក់ទៀតឈ្មោះលោកឡាតសុយគូបញ្ជាក់ថាប្រជាពលរដ្ឋចំណុះជើងវត្តក្នុងភូមិម្នាក់ខ្លាចលោកនាយកសាលាពុំហ៊ានចេញមុខតវ៉ារឿងទំនាស់ដីនេះដោយចំនោះទេព្រោះលោកនាយកសាលាស្គាល់មន្ត្រីធំច្រើនហើយកន្លងមកក៏ធ្លាប់លាបពរប្រជាពលរដ្ឋដែលតវ៉ារឿងទំនាស់ដីនោះថាធ្វើសកម្មភាពក្នុងគោលបំណងដើម្បីបម្រើគណៈបកនយោបាយម្ដងរួចទៅហើយលោកថាប្រជាពលរដ្ឋក្នុងភូមិព្រួយបារម្ភខ្លាចបាត់បង់ដីរបស់វត្តទៅជាកម្មសិទ្ធិរបស់លោកនាយកសាលាដោយពុំមែនជាប្រយោជន៍រួមរបស់អ្នកភូមិលៀបបសតាចូលបកនេះបកនោះទៅគ្នាខ្លាចទៅវាបិទអារឿងនោះទៅសូនទៅតែចូលគណៈបកសិនពេជ្រណាតាចូលគណៈបកសិនពេជ្រឯតាមានគាត់មកចូលនេះគាត់គិតកសាងអភិវឌ្ឍក្នុងទីវត្តអារាមនេះដើម្បីបាសិកាជាសក្ការៈហើយទៀមទានេះក៏មិនទៀមទាយកទៅណាទេគ្រាន់តែថាកសាងក្នុងវត្តបុរាណរៀនត្រូវការកសាងទៅតាគណៈកម្មការចៅអធិការលោកគ្មានទំនួលអីគ្រាន់តែជំរាបប្រាប់ទៅឆ្លើយតបនឹងការចោទប្រកាន់នេះនាយកសាលាបឋមសិក្សាព្រៃខ្លាលោកសៀនសាមិតមានប្រសាសន៍បញ្ជាក់ថាដីដែលមានទំនាស់នោះជាដីអំណោយឧបត្ថម្ភរបស់លោកដែលរដ្ឋផ្ដល់ឲ្យក្នុងនាមជានាយកសាលាពុំមែនជាដីរបស់វត្តដោយការលើកឡើងរបស់អ្នកភូមិទាំងនោះឡើយលោកសៀនសាមិតថ្លែងថាក្រមប្រជាពលរដ្ឋចោទប្រកាន់មកលើរូបលោកថារំលោភយកដីវត្តនោះវាហាក់ដូចជាធ្ងន់ធ្ងរពេកទៅហើយលោកថាដីនោះជាដីរបស់ខ្លួនតែសុខចិត្តលះបង់ប្រយោជន៍ផ្ទាល់ខ្លួនដើម្បីប្រយោជន៍រួមហើយយកដីទៅលក់យកប្រាក់មកជួសជុលសាលាដែលមានសភាពទ្រុឌទ្រោមដីនេះគឺជាដីអំពងសកម្មភាពសាលាគឺមានគ្រប់សាលាទាំងអស់បងមិនមែនមានតែខ្ញុំទេបងអាងថាចេះក្រុមគេហ្នឹងគេអាងថាគ្នាយើងប្រឌិតមេដៃទៅសំខាន់មេដៃទេកាពិតខ្ញុំមានឯកសារគ្រប់គ្រាន់តាំងពី79មកខ្ញុំធ្វើគ្រូមកខ្ញុំមិនដែលទៅប្រព្រឹត្តអីចឹងទេបងខ្ញុំមិនដែលសោះ
បាទការពិតគេចោទប្រកាន់ច្រើនរឿងច្រើនសារណាបងគេចោទខ្ញុំទេការពិតមិនមែនរឿងពិតទេបងខ្ញុំមានឯកសារដីដែលមានទំនាស់នោះកាលពីឆ្នាំ1999អ្នកភូមិធ្លាប់ប្តឹងទៅសាលាស្រុកឲ្យជួយដោះស្រាយម្ដងរួចទៅហើយប៉ុន្តែការប្តឹងនោះអាជ្ញាធរពុំបានសម្រេចថាយ៉ាងណានៅឡើយទេនាយកសាលាបានធ្វើស្រែលើដីទំនាស់នោះជាបន្តបន្ទាប់ក្រោយមកនៅដើមខែមិថុនាឆ្នាំ2014អ្នកភូមិបាននាំគ្នាផ្តិតស្នាមមេដៃប្តឹងតវ៉ាម្ដងទៀតបន្ទាប់ពីក្រុមសុរិយោដីចុះវាស់វែងធ្វើប្លង់កម្មសិទ្ធិដីដល់ប្រជាពលរដ្ឋនៅតំបន់នោះខ្ញុំហុំចម្រើនវិទ្យុ RCC ពីខេត្តព្រៃវែងនៅក្នុងការផ្ដល់ព័ត៌មានជូនដល់ប្រជាពលរដ្ឋត្រូវតែមានព័ត៌មានគ្រប់ជ្រុងជ្រោយទាំងអស់ហើយព័ត៌មានដែលមិនលំអៀងដើម្បីមួយទៀតគឺឲ្យប្រជាពលរដ្ឋលោកមានឱកាសលោកមានវេទិកាលោកមានមធ្យោបាយបញ្ចេញមតិរបស់លោកហើយជំនឿថាវិទ្យុនិងទូរទស្សន៍ដែលកាន់កាប់ដោយរដ្ឋាភិបាលនោះគឺសម្រាប់តែសារមនោគមវិជ្ជារបស់គណៈបកតែមួយគឺគណៈបកកណ្ដាលអំណាចទោះបីជាវិទ្យុនិងទូរទស្សន៍របស់ទូតកក៏ដោយហើយខ្ញុំតាំងពីខ្ញុំធ្វើជាតំណាងរាស្ត្រយើងទាំងអស់គ្នាជាអ្នកតំណាងរាស្ត្រគឺតែអត់មានឱកាសឡើងវិទ្យុទេទូរទស្សន៍ទេដោយសារគេលៀបពណ៌យើងថាយើងជាអ្នកនយោបាយខាងគណៈបកប្រឆាំងទាំងអស់នេះយើងទទួលរងគ្រោះអស់រយៈពេលជិត20ឆ្នាំហើយពេលវេលាមកដល់ហើយដើម្បីយើងក្នុងការតស៊ូនេះទទួលបាននៅអ្វីដែលជាសិទ្ធិដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញនេះមិនមែនជាការអំណោយពីអ្នកណាមួយទេនេះគឺជាសិទ្ធិរបស់យើងសេចក្តីព្រាងច្បាប់ស្តីពីការរៀបចំអង្គការតុលាការច្បាប់ស្តីពីលក្ខន្តិកៈចៅក្រមនិងព្រះរាជអាជ្ញារួមទាំងច្បាប់ស្តីពីការរៀបចំនិងប្រព្រឹត្តទៅនៃឧត្តមក្រុមប្រឹក្សាអង្គចៅក្រមនឹងត្រូវប្រសិទ្ធិកម្ពុជាយកមកពិនិត្យនិងផ្ដល់យោបល់ប៉ុន្តែសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីបានប្រកាសធ្វើពហិការមិនចូលរួមប្រជុំពិនិត្យនិងផ្ដល់យោបល់លើច្បាប់ដ៏ចម្រូងចម្រាសទាំង3នេះទេប្រធានក្រុមសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីលោកគង់គួមបានអះអាងថាបកប្រឆាំងមិនចូលរួមប្រជុំពិនិត្យនោះទេព្រោះថាច្បាប់ដ៏សំខាន់ទាំង3នេះមិនបានឆ្លងកាត់ការផ្ដល់យោបល់ពីសង្គមស៊ីវិលនិងគណៈបកនយោបាយផ្សេងទៀតក្រៅពីគណៈបកប្រជាជនកម្ពុជានោះទេម្ល៉េះហើយសេចក្តីព្រាងច្បាប់ស្តីពីប្រព័ន្ធតុលាការនេះគឺនឹងស្ថិតនៅក្រោមអង្គនីតិប្រតិបត្តិសម្រាប់លោកគង់គួមច្បាប់នីមួយៗគួរត្រូវតែបើកឲ្យមានការពិភាក្សាទូលំទូលាយនិងទទួលយកមតិពីសាធារណៈនិងគួរមានសេចក្តីសម្រេចពីគណៈបកនយោបាយដែលមានអាសនៈនៅក្នុងសភាផងដែរសូមបញ្ជាក់ថាច្បាប់ស្តីពីប្រព័ន្ធតុលាការនេះបានស្ថិតនៅក្នុងសភាពដ៏ចម្រូងចម្រាសតាំងពីនៅក្នុងរដ្ឋសភាមកម្ល៉េះសង្គមស៊ីវិលបានចោទរដ្ឋាភិបាលនៃគណៈបកប្រជាជនកម្ពុជាថាមិនបានបើកឲ្យមានការពិភាក្សាឲ្យទូលំទូលាយហើយប្រព័ន្ធតុលាការតាមរយៈច្បាប់នេះនឹងត្រូវបាត់បង់ឯករាជ្យភាពរបស់ខ្លួនត្រូវស្ថិតនៅក្រោមអំណាចនៃក្រសួងយុតិធម៌ដែលជាសេនាធិការរបស់រដ្ឋាភិបាលតាក់ទងនឹងការប្រជុំពិនិត្យនិងផ្ដល់យោបល់លើសេចក្តីព្រាងច្បាប់ទាំង3នេះដែរគណៈកម្មការនៃច្បាប់អន្តរជាតិហៅកាត់ថា ICJ កាលពីថ្ងៃទី10មិថុនាបានអំពាវនាវឲ្យប្រសិទ្ធិកម្ពុជាពន្យាពេលត្រួតពិនិត្យច្បាប់ទាំងនេះអង្គការដែលមានមូលដ្ឋាននៅក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសមួយនេះបានអះអាងថាច្បាប់ទាំងនេះគួរត្រូវបានប្រឹក្សាយោបល់ដើម្បីធានាបាននូវច្បាប់មួយដែលមានកម្រិតស្តង់ដារអន្តរជាតិបើទោះបីជាគណៈបកសំរងស៊ីធ្វើពហិការមិនចូលរួមប្រជុំក៏ដោយប្រសិទ្ធិដែលមានសមាជិកគណៈបកប្រជាជនកម្ពុជារហូតដល់46រូបនឹងនៅតែបន្តដំណើរការប្រជុំរបស់ខ្លួនតាមការកំណត់ដដែលនេះបើតាមសេចក្តីប្រកាសពីព្រឹទ្ធសភាខ្ញុំសូមជម្រាបសួរលោកកៅពឿនបាទជម្រាបសួរលោកមេហួរអរគុណលោកដែលបានអនុញ្ញាតឲ្យខ្ញុំបានសម្ភាសតាមទូរស័ព្ទជុំវិញលិខិតរបស់សមាគមមន្ត្រីរាជការឯករាជ្យកម្ពុជាដែលផ្ញើជូនលោកវងសូតរដ្ឋមន្ត្រីក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាពាក់ព័ន្ធទៅនឹងការស្នើរបស់សមាគមឲ្យពន្យាការអនុវត្តច្បាប់របបសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការស៊ីវិលនៅក្នុងលិខិតរបស់សមាគមមន្ត្រីរាជការឯករាជ្យកម្ពុជាចុះថ្ងៃទី10ខែមិថុនាបានជម្រាបទៅកាន់លោករដ្ឋមន្ត្រីក្រសួងសង្គមគិច្ចដោយលើកឡើងអំពីអនុក្រឹត្យស្តីពីការបង្កើតបេឡាជាតិសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការស៊ីវិលចេញតាំងពីថ្ងៃទី14ខែកុម្ភៈឆ្នាំ2008ហើយរហូតមកដល់ពេលនេះមន្ត្រីរាជការកំពុងទន្ទឹងរង់ចាំយ៉ាងទទូចដើម្បីទទួលបាននៅសេវាធានារ៉ាប់រងទៅលើគ្រោះថ្នាក់ការងារស្របតាមមាត្រា2នៃអនុក្រឹត្យជាដំបូងខ្ញុំសូមអញ្ជើញលោកកៅពឿនលើកឡើងពីអត្ថប្រយោជន៍នៃរបបសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការហ្នឹងតើពួកគាត់នឹងទទួលបានអត្ថប្រយោជន៍អ្វីខ្លះបាទតក
ទងទៅនឹងច្បាប់នៃរបបសន្តិសុខសង្គមយើងឃើញថាគ្រប់កម្មករនិយោជិតទាំងអស់ក៏ដូចជាមន្ត្រីរាជការដែរគឺតែងតែចង់បាននៅការពារឬក៏គាំពារផ្នែកសង្គមព្រោះថាពួកគាត់ធ្វើការគឺមិនមានជាប្រាក់ឈ្នួលអីបានច្រើនអាចសន្សំទុកនៅពេលចាស់ជរាឬក៏ពេលឈឺទេអញ្ចឹងជាក់ស្ដែងតើតងទៅនឹងប្រាក់ឈ្នួលបច្ចុប្បន្ននេះគឺមិនគ្រប់គ្រាន់នៅឡើយទេហើយការធ្វើការនេះគឺគាត់សង្ឃឹមទាំងស្រុងទៅលើការធានារ៉ាប់រងពីសង្គមពីព្រោះថាគាត់គ្មានលទ្ធភាពទេប្រាក់ឈ្នួលសប្តាហ៍នេះមិនបានទាំងចាយសម្រាប់សេចក្តីត្រូវការផ្ទាល់ខ្លួនផងចឹងហើយគឺបើសិនជាមានច្បាប់ធានារ៉ាប់រងច្បាប់របស់សន្តិសុខសង្គមសម្រាប់មន្ត្រីរាជការនិងអនុវត្តទៅគឺមានផលប្រយោជន៍ច្រើនណាស់ទីមួយគឺទាក់ទងទៅនឹងគ្រោះថ្នាក់ការងារនិងជីវៈរបស់ពួកគាត់គឺគាត់ត្រូវបានធានារ៉ាប់រងទោះបីថាពីរដ្ឋឬក៏រដ្ឋផ្ដល់ធានារ៉ាប់រងនេះទៅដល់មន្ត្រីឯកជនឬក៏យ៉ាងណាក៏យើងមិនខ្វល់ដែរប៉ុន្តែយើងចង់បានឲ្យមានការធានារ៉ាប់រងហ្នឹងទីពីរគឺផលប្រយោជន៍មួយទៀតគឺគាត់បានធានារ៉ាប់រងទៅលើសុខភាពរបស់គាត់ដូចជាប្រទេសគេទីចម្រើនប្រទេសទៀតគឺគេកាលណាគេបានបម្រើការងារនៅក្នុងមន្ត្រីរាជការអញ្ចឹងហើយគឺគេមិនខ្វល់ពីការឈឺទុកបីឈឺនឹងដោយគេហៅថាបណ្ដាលមកពីជីវៈដែលយើងធ្វើការឬក៏បណ្ដាលមកពីរឿងអីផ្សេងៗគឺគេធានាទាំងស្រុងហ្នឹងមួយទៀតគឺអ្វីដែលដល់ពួកឲ្យគាត់នោះគឺសេចក្តីសង្ឃឹមរបស់គាត់គឺសេចក្តីសង្ឃឹមក្នុងផ្លូវចិត្តរបស់គាត់ហ្នឹងគឺគាត់មានភាពថាសុវត្ថិភាពនៅក្នុងចិត្តថាគាត់នឹងមិនជួបប្រទះបញ្ហាទេនៅពេលខ្លួនគាត់ក៏ដូចជាក្រុមគ្រួសាររបស់គាត់ឬក៏កូននៅក្នុងទុករបស់គាត់នឹងមានបញ្ហាអីបាទអនុក្រឹត្យស្ដីពីការបង្កើតបេឡាជាតិសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការត្រូវបានរដ្ឋាភិបាលចេញតាំងពីថ្ងៃ14ខែកុម្ភៈឆ្នាំ2008មកម្លេះប៉ុន្តែរហូតមកទល់ពេលនេះមិនទាន់អនុវត្តនៅឡើយលោកកៅពឿនតាមលោកដឹងតើមូលហេតុអ្វីបានជាក្រសួងសង្គមគិច្ចក៏ដោយរដ្ឋាភិបាលនឹងមិនទាន់អនុវត្តនៅអនុក្រឹត្យស្ដីពីការបង្កើតបេឡាជាតិសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការស៊ីវិលនឹងបាទខ្ញុំមិនមានព័ត៌មានច្បាស់ថាហេតុអ្វីក៏ច្បាប់នេះរហូតមកដល់ពេលនេះនៅតែមិនទាន់បានអនុវត្តនៅឡើយហើយបើតាមខ្ញុំគិតគឺថាប្រហែលជាពាក់ព័ន្ធទៅនឹងលុយពាក់ព័ន្ធទៅនឹងថវិកាដែលត្រូវគាត់គង់ទៅដល់វេលាជាតិនៃរបបសន្តិសុខសម្រាប់មន្ត្រីរាជការនេះព្រោះថាកាលណាយើងបង្កើតនៅវេលាជាតិហ្នឹងគឺមន្ត្រីរាជការច្រើនដែរ8-10,000 នាក់អញ្ចឹងរដ្ឋក៏ត្រូវតែបង់ទៅឲ្យមន្ទីរពេទ្យរដ្ឋឬក៏មន្ទីរពេទ្យឯកជនណាមួយនៅភាគណាមួយនោះដើម្បីធានារ៉ាប់រងទៅដល់គ្រោះថ្នាក់ការងាររបស់មន្ត្រីរាជការឬក៏ជំងឺជីវៈរបស់មន្ត្រីរាជការនេះហើយតកតងទៅនឹងវិស័យឯកជនគេងាយស្រួលនឹងអនុវត្តដោយសារគេបានកាត់លុយពីកែខ្លះចំណែកមន្ត្រីរាជការគឺរដ្ឋាភិបាលត្រូវតែចេញទាំងស្រុងឬក៏អាចថាភាគខ្លះនៃប្រាក់ឈ្នួលរបស់មន្ត្រីរាជការតាមការកត់សម្គាល់របស់សមាគមមន្ត្រីរាជការកម្ពុជារបស់លោកនឹងគឺថាសប្តាហ៍ថ្ងៃមន្ត្រីរាជការដែលលោកលើកឡើងអំបញ្ញមិញថាមានចំនួនសរុបប្រហែលជា 18,000 នាក់ហ្នឹងរស់នៅលំបាកវេទនាយ៉ាងខ្លាំងដោយសារតែប្រាក់ខែមានកម្រិតទាបដែលផ្ដល់ដោយរដ្ឋាភិបាលមិនអាចទប់ទល់ទៅនឹងការចំណាយប្រចាំថ្ងៃបានអញ្ចឹងលោកកៅពឿនបាទតាមសមាគមមន្ត្រីរាជការឯករាជ្យរបស់លោកនឹងតើរដ្ឋាភិបាលអាចដំឡើងប្រាក់ខែឲ្យខ្ពស់ជាងសប្តាហ៍ថ្ងៃទៅដល់មន្ត្រីរាជការបានទេបាទតើតើនឹងចំនួនមន្ត្រីរាជការហ្នឹងគឺយើងបានស្រាវជ្រាវខ្លះគឺថាវាមិនជាច្រើនទេវាសមាមាត្រទៅនឹងចំនួនប្រជាជនដែលយើងមាន75 លាននាក់នោះចំពោះសេវាដែលត្រូវផ្ដល់ទៅឲ្យពួកគាត់ហើយយើងឃើញថាតួលេខនឹងវាច្រើនមែនក៏ប៉ុន្តែគ្រាន់តែក្រសួងអប់រំនោះវាជិត 11,000 នាក់ហើយអញ្ចឹងហើយនឹងពេទ្យនោះវាជិតខាងក្រសួងសុខាភិបាលជិត 15,000 នាក់អញ្ចឹងវាមិនច្រើនទេខ្ញុំទទួលស្គាល់ថាមន្ត្រីច្រើនគឺមន្ត្រីរាជការហ្នឹងមិនបានទៅធ្វើការទេហើយតាមក្រសួងមន្ត្រីនៅតែមានអំពើពុករលួយតាមរយៈយកលុយពីអ្នកដែលអត់ទៅធ្វើការនឹងក្រសួងខ្លះរហូតដល់ 100% នោះគឺប្រាក់ខែគាត់ហ្នឹងយកទៅឲ្យមេទាំងអស់គាត់ទុកតែឈ្មោះទេកាលណាយើងខ្ជួយើងអត់បានបើកប្រាក់វិវត្តទេអញ្ចឹងគាត់យកលុយហ្នឹងទៅបំពេញដល់អ្នកដែលទៅធ្វើការរងថ្ងៃហ្នឹងទៅខ្ញុំគិតថាអាចដោះស្រាយបានហើយ
ចំពោះផលប្រយោជន៍ផ្សេងៗទៀតគឺអ្នកជួលហ្នឹងគឺមិនបានទេអញ្ចឹងគឺថាបាទត្រូវតែយកទាំងអស់ហ្នឹងទៅដល់ជូនអ្នកដែលទៅធ្វើការពេញរៀងរាល់ថ្ងៃទៅហើយមួយទៀតគឺអ្វីដែលអាចធ្វើបានណាតាមការវិភាគរបស់អ្នកស្រាវជ្រាវសង្គមរបស់លោកបណ្ឌិតកែមលីគាត់បានលើកឡើងថាបើសិនជាប្រមូលពន្ធឲ្យបានត្រឹមត្រូវបំផុតនោះគឺយើងអាចប្រមូលបានរហូតដល់ 4-5,000 លានដុល្លារក្នុងមួយឆ្នាំដែលយើងចាយរដ្ឋាភិបាលធ្វើផែនការថវិកាឆ្នាំ 2014 ហ្នឹងអស់តែ 3,500 លានទេអញ្ចឹងតាមយោបល់លោកនឹងថាតើរដ្ឋាភិបាលអាចដំឡើងប្រាក់ខែមន្ត្រីរាជការតាមវិធីណាតាមរយៈការប្រមូលពន្ធឲ្យបានត្រឹមត្រូវដោយលោកបានលើកឡើងឬក៏ត្រូវកាត់បន្ថយឈ្មោះខ្មោចពលិកនឹងបាទទី1គឺគាត់ប្រមូលពន្ធឲ្យបានត្រឹមត្រូវទី2គឺគាត់ត្រូវតែធ្វើ term of reference របស់មន្ត្រីរាជការមួយហ្នឹងព្រោះយើងធ្វើការគឺយើងមាន job description របស់យើងថាយើងធ្វើអីហើយនៅតាមកន្លែងណាមួយគឺត្រូវការនៅស្ថាប័នមួយហ្នឹងត្រូវការមនុស្សប្រមាណវាមិនពិបាកទេបើសិនជាយើងធ្វើអាហ្នឹងគឺយើងអាចធ្វើបានហើយរាល់ថ្ងៃហ្នឹងគឺមានអ្នកខ្លះនៅរហូតដល់ 3-4 នៅទីប្រាក់ខែខាងប៉ូលីសផងទីប្រាក់ខែខាងអង្គនីតិបញ្ញត្តិផងជាមន្ត្រីរាជការស៊ីវិលផងគឺឃើញថាគាត់ណាអ្នកអញ្ចឹងក៏ច្រើនដែរនិយាយពីមន្ត្រីរាជការដោយលោកបានលើកឡើងហើយមហាជនដឹងជាទូទៅគឺថាមានប្រាក់ខែទាបក៏ប៉ុន្តែនៅក្នុងសង្គមយើងជាក់ស្ដែងវិញមានអ្នកចង់ខ្លាយខ្លួនជាមន្ត្រីរាជការហ្នឹងច្រើនហើយរហូតទៅដល់ហ៊ានចំណាយលុយដើម្បីបានខ្លាយខ្លួនជាមន្ត្រីរាជការរាប់ពាន់រាប់ម៉ឺនដុល្លារថែមទៀតបាទតាមយោបល់លោកតើមូលហេតុអ្វីដែលគេចង់ខ្លាយខ្លួនជាមន្ត្រីរាជការហ្នឹងបាទអានេះវាតាមខ្ញុំគិតគ្រាន់តែជាវប្បធម៌កន្លងមកទេព្រោះតែពីសម័យមុនតាំងពីសម័យសង្គមរាស្ត្រនិយមដល់ពេលដែលយើងបានធ្វើមន្ត្រីរាជការហ្នឹងគឺយើងឆ្លើយតបណាស់ហើយគំនិតហ្នឹងគឺនៅដកជាប់នៅដល់ប្រជាពលរដ្ឋយើងជាពិសេសចាស់ដែលជាឪពុកម្ដាយរបស់យុវជននោះបាទអនុក្រឹត្យដែលស្ដីពីការបង្កើតបេឡាជាតិសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការស៊ីវិលវិញគឺរហូតមកទល់នឹងខែមិថុនាឆ្នាំ 2014 នេះគឺតាមយោបល់លោកថាដល់ពេលហើយដែលរដ្ឋាភិបាលត្រូវអនុវត្តនៅអនុក្រឹត្យដែលចុះថ្ងៃទី 14 ខែកុម្ភៈឆ្នាំ 2018 ស្ដីពីការបង្កើតបេឡាជាតិសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការនឹងបាទព្រោះថារយៈពេលយូរហើយតាំងពីចេញអនុក្រឹត្យនឹងមកបាទជុំវិញលិខិតរបស់សមាគមមន្ត្រីរាជការឯករាជ្យកម្ពុជារបស់លោកជូនលោកវងសូតរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទារហូតដល់ពេលនេះមានការឆ្លើយតបពីលោករដ្ឋមន្ត្រីហើយឬនៅបាទមិនទាន់មានការឆ្លើយតបជាផ្លូវការណាមួយទេព្រោះកន្លងមកគឺខាងរដ្ឋាភិបាលហ្នឹងដូចជាទទួលស្គាល់នៅសមាគមឬក៏អីសមាគមទាក់ទងទៅនឹងបុគ្គលិករបស់រាជការនេះទាំងសមាគមគ្រូបរិញ្ញាទាំងសមាគមមន្ត្រីរាជការអីគឺគេមិនដែលថាឆ្លើយតបជាផ្លូវការណាមួយមកយើងទេព្រោះថារាល់ថ្ងៃនេះបាទជារដ្ឋគាត់មិនបានចាត់ទុកថាជាសមាគមមួយដែលជាមួយនៃរដ្ឋដែរបាទតាមយោបល់លោកថារដ្ឋាភិបាលនឹងគួរតែពន្លឿនការអនុវត្តច្បាប់របបសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការស៊ីវិលឬក៏ការដំឡើងប្រាក់ខែទៅដល់មន្ត្រីរាជការស៊ីវិលជារឿងអាទិភាពបាទវាទាំងពីរតកតងទៅនឹងច្បាប់របបសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការស៊ីវិលនឹងជាផ្នែកមួយដែលចូលរួមចំណែកនៅក្នុងការធានានៅការពារជីវិតឲ្យជាផុតពីគ្រោះថ្នាក់ការងារផ្សេងៗក៏ដូចជាជំងឺផ្សេងៗដើម្បីឲ្យពួកគាត់នឹងមានការងារប្រកបដោយសុវត្ថិភាពដោយគាត់មិនព្រួយបារម្ភខ្លាចថាពេលឈឺទៅមិនមានអីពិបាលមិនមានអីមើលណាបាទហើយប្រាក់ឈ្នួលក៏ដូចគ្នាដែរគឺទាំងពីរហ្នឹងត្រូវដើរទន្ទឹមគ្នាព្រោះថាបើសិនជាគាត់មានប្រាក់ឈ្នួលច្រើនគាត់មិនមានសុខភាពនិងសុវត្ថិភាពការងារនៅក្នុងសង្គមហ្នឹងក៏វាពិបាកដែរដោយអស់ពេលខ្ញុំសូមអរគុណលោកកៅពឿនប្រធានសមាគមមន្ត្រីរាជការឯករាជ្យកម្ពុជាដែលបានអនុញ្ញាតឲ្យខ្ញុំបានជួបសម្ភាសជុំវិញការជំរុញរបស់សមាគមឲ្យរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអនុវត្តច្បាប់របបសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការស៊ីវិលបាទខ្ញុំសូមអរគុណលោកកៅពឿនសូមជម្រាបលាលោកបាទសូមអរគុណបាទសូមជម្រាបលាខេត្ត2ដែលនៅជាប់ព្រំដែនខ្មែរយួនគឺខេត្តមណ្ឌលគិរីនិងខេត្តរតនគិរីថាតើអាចជាកម្មសិទ្ធិរបស់
ប្រទេសយួនដូចខ្មែរកម្ពុជាក្រោមនៅពេលអនាគតបានដែរឬទេពីព្រោះដីភាគច្រើនគឺសម្បត្តិរយៈពេល99ឆ្នាំក្នុងនោះគេបានបញ្ចូលជនជាតិយួនមកក្នុងទឹកដីប្រទេសកម្ពុជានោះផងដែរបាទជាកិច្ចចាប់ផ្ដើមនេះខ្ញុំសូមផ្ដល់ឱកាសទៅលោកកាន់ដីតែម្ដងបាទសូមថ្លែងអរគុណខ្ញុំមានការសម័យថាជនជាតិវៀតណាមឬក៏ជនជាតិយួនដែលមកប្រទេសកម្ពុជានឹងភាគច្រើនគាត់រស់នៅតែទីក្រុងទេគាត់លក់កាហ្វេគាត់ធ្វើផ្ទះសំណាក់លក់អីវ៉ាន់អីនៅតាមផ្សារទេណាក៏ប៉ុន្តែនៅពេលដែលខ្ញុំចុះទៅខេត្តរតនគិរីមណ្ឌលគិរីខ្ញុំចុះទៅមើលជនជាតិដើមភាគតិចខ្ញុំសិក្សាស្រាវជ្រាវឲ្យអង្គការមួយចុះកាន់តែជ្រៅទៅលើជនជាតិដើមភាគតិចដែលនៅក្នុងដីសម្បត្តិសេដ្ឋកិច្ចនឹងខ្ញុំត្រឡប់មកវិញជាក់ស្ដែងខ្ញុំព្រឺក្បាលតែម្ដងហើយបានខ្ញុំព្រឺក្បាលឲ្យតែដីសម្បត្តិសេដ្ឋកិច្ចណាដែលបានដោយក្រុមហ៊ុនវៀតណាមភាគច្រើនគឺវៀតណាមនៅពេញព្រៃនៅខេត្តរតនគិរីមណ្ឌលគិរីខ្ញុំសុខចិត្តទទួលខុសត្រូវខ្ញុំសុខចិត្តជាប់គុកបើសិនគេចោទប្រកាន់ថាខ្ញុំនឹងបំផុសបំផុលបំប៉ោងព័ត៌មានហើយខ្ញុំអាចនាំទៅមើលបានគ្រប់កន្លែងដែលខ្ញុំទៅទាំងខេត្តរតនគិរីមណ្ឌលគិរីខ្ញុំទៅ4ខេត្តនោះខេត្តកញ្ចេះផងស្ទឹងត្រែងផងហើយខ្ញុំឆ្លៀតទៅកំពង់ស្ពឺទៀតទៅអូរ៉ាល់ទៀតទៅឃុំទៅពាំងជោនៅជនជាតិសួយ5ភូមិនៅនឹងខ្ញុំទៅយើងមើលចំណុចសំខាន់ដែលខ្ញុំចង់ដឹងដែលខ្ញុំទូនបកស្រាយជូនដល់ប្រជាពលរដ្ឋនៅពេលនេះខ្ញុំគិតថាខេត្តរតនគិរីមណ្ឌលគិរីជាពិសេសតំបន់មួយចំនួននឹងមហន្តរាយនឹងមិនមែនคล้ายទៅជាកម្មសិទ្ធិរបស់ប្រទេសកម្ពុជានៅថ្ងៃអនាគតនឹងមិនមែនយូរទេគឺឆាប់ខាងមុខនេះបើយើងមើលទិន្នន័យរបស់ក្រសួងមហាផ្ទៃជនជាតិដើមភាគតិចនៅក្នុងស្រុកខ្មែរនឹងនៅ15ទៅ17ខេត្តក្រុងនៅក្នុង36ស្រុក131ឃុំហើយមានសហគមន៍ជនជាតិដើមភាគតិចនឹងគឺ503សហគមន៍ប្រជាជនជាតិដើមភាគតិចនឹងមានប្រហែលជា45000គ្រួសារមានមនុស្សរស់នៅប្រហែលជា200,000អ្នកជាងជនជាតិដើមភាគតិចអញ្ចឹងមាន503សហគមន៍ជនជាតិដើមភាគតិចជនជាតិដើមភាគតិចទាំងអស់ហ្នឹងគឺរស់នៅក្នុងព្រៃនៅក្នុងដីសម្បត្តិសេដ្ឋកិច្ចសារាចរ01របស់នាយករដ្ឋមន្ត្រីហ៊ុនសែនដែលដាក់ឲ្យអនុវត្តដូចទៅប្រលេះគ្រាប់ពោតចឹងហើយបានខ្ញុំថានៅពេលដែលខ្ញុំចូលទៅក្នុងដីសម្បត្តិសេដ្ឋកិច្ចហ្នឹងជនជាតិដើមភាគតិចខ្មែរយើងនៅក្នុងដីហ្នឹងដល់ដីហ្នឹងទៅគឺគាត់ចុះបញ្ជីដីជាជនជាតិដើមភាគតិចជាដីសហគមន៍ដល់ចុះដីសហគមន៍ទៅអ្នកដែលបានកម្មសិទ្ធិដីសម្បត្តិសេដ្ឋកិច្ចហ្នឹងអត់ធ្វើអីបានទេអញ្ចឹងគេចាប់ផ្ដើមប្រលេះគេថារស់នៅរបៀបសហគមន៍អញ្ចឹងដូចអាពតគេថាកាលណាសហគមន៍យើងអត់បានយកទៅប្រចាំអត់បានយកទៅរកស៊ីអត់មានការរីចម្រើននេះគេចង់ប្រលេះចេញហ្មងអញ្ចឹងសហគមន៍ជាដើមភាគតិចខ្លះគាត់ឆោតគាត់ចាប់ផ្ដើមសុំបំបីដីជាលក្ខណៈឯកជនហើយបំបីដីគឺគាត់ខាតមួយគាត់ដីគាត់មានកម្មសិទ្ធិ5ប្រភេទជារួមបើគាត់នៅជាសហគមន៍គេហៅថាដីលំនៅឋានដីចំការជាក់ស្ដែងដីព្រៃអរិយដីកប់ខ្មោចហើយនិងដីចំការវិលជុំគេហៅថាដីបំរុងនៅពេលដែលយើងចោះជាកម្មសិទ្ធិបានតែ2ប្រភេទទេគឺបានតែដីលំនៅឋានហើយដីចំការជាក់ស្ដែងរបស់គាត់បាត់បង់3មិនត្រឹមតែបាត់បង់អត្តសញ្ញាណជនជាតិដើមភាគតិចហ្នឹងទេថែមទាំងអ្នកដែលទទួលដីសម្បត្តិសេដ្ឋកិច្ចគេចង់យកជនជាតិដើមភាគតិចហ្នឹងចេញពីហ្នឹងពីព្រោះវាជាឆ្អឹងទៅតឹងកខ្ញុំចូលទៅសហគមន៍ជនជាតិដើមភាគតិចចូលបានដោយសារតែសហគមន៍ជនជាតិដើមភាគតិចនៅហ្នឹងក្នុងដីសម្បត្តិសេដ្ឋកិច្ចគេហើយយើងបារម្ភកន្លែងនេះដែលធំអ្នកដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចអាព្រំដែនហ្នឹងអត់ទាន់បោះបកគោលវៀតណាមរស់នៅដីសម្បត្តិសេដ្ឋកិច្ចហ្នឹងពេញទៅហើយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍5ម៉ោង20នាទីហ្នឹងគាត់ថាយើងបោះបកគោតាមស្ថានភាពជាក់ស្ដែងអ្នកណានៅកន្លែងណាគឺបោះកន្លែងហ្នឹងចុះឥឡូវបើវៀតណាមមកតាំងទីលំនៅក្នុងដីសម្បត្តិសេដ្ឋកិច្ចរស់នៅធ្វើផ្ទះធ្វើអីធ្វើការនៅហ្នឹងហើយយើងទៅបោះពីក្រោយគាត់មិនបានបោះតាមហ្នឹងអាហ្នឹងមួយខ្ញុំពិនិត្យមើលអាណាដែលមានដីសម្បត្តិសេដ្ឋកិច្ចឲ្យជនជាតិដើមភាគតិចនៅគឺគេព្យាយាមប្រលេះចេញមកដូចប្រលេះពោតម្ដងមួយអស់ដីសហគមន៍ទៅគេស្រួលយកចេញប៉ុន្តែអាដីសម្បត្តិសេដ្ឋកិច្ចណាដែលមិនមានជនជាតិដើមភាគតិចនៅហ្នឹងគឺងាយស្រួលឲ្យយើងចូលអត់បានតែម្ដងចូលអត់បានមិនដឹងថានៅក្នុងនឹងអីខ្លះហើយខ្ញុំជជែកមួយអាជ្ញាធរនៅកញ្ចេះគាត់ថាវៀតណាមល្អអាជ្ញាធរទៅម្ដងស្រាប់មានស្រោមសម្បត្តិ$200-300ក៏ប៉ុន្តែក្រុមហ៊ុនឥណ្ឌាក្រុមហ៊ុនចិនចូលទៅគេអត់ឲ្យអញ្ចឹងគេបំពាក់បំពន់បានហើយខ្ញុំហួសចិត្តខ្ញុំទៅស្រុកមួយជួបចៅហ្វាយស្រុកស្រាប់តែនៅពីក្រោយខ្នងគាត់មិនមែនទងជ័យខ្មែរទងជ័យវៀតណាមទៅទៀត
អានឹងគឺយើងគួរចាប់អារម្មណ៍មែនទែនតែម្ដងហើយយើងទៅមណ្ឌលគិរីទៅរតនគិរីមិនបាច់ចូលព្រៃដូចខ្ញុំទេខ្ញុំចូលព្រៃទៅជនជាតិដើមភាគតិចច្រើនរតនគិរីមណ្ឌលគិរីមិនបាច់ចូលទេប្រសិនបើដើរតែជុំវិញផ្សារកាហ្វេទាំងអស់បើដើរតែតាមទស្សនៈថាតើទស្សនៈទាំងអស់ហ្នឹងដើរតាមផ្សារទាំងអស់ហ្នឹងខ្មែរយើងមានប្រមាណ%ថ្ងៃហ្នឹងម៉ោងហ្នឹងគឺចំនួនជនជាតិខ្មែរខ្ញុំធ្វើការសន្និដ្ឋានបើសិនជាធ្វើស្ថិតិច្បាស់លាស់តិចជាងជនជាតិវៀតណាមទៅហើយអញ្ចឹងមានន័យថាខេត្តហ្នឹងគឺคล้ายទៅជាខេត្តខ្មែរដែលជនជាតិខ្មែររស់នៅលើទឹកដីខ្មែរជាជនជាតិដើមភាគតិចមិនមែនជាជនជាតិដើមភាគច្រើនទេអាហ្នឹងរឿងមួយរឿងទី2ដើម្បីទប់ស្កាត់កន្លែងហ្នឹងដើម្បីកុំឲ្យមានការបោះបកគោព្រំដែនចូលដើម្បីកុំឲ្យខេត្តរតនគិរីមណ្ឌលគិរីនឹងคล้ายទៅជាខេត្តមួយដែលបាត់បង់ដោយទឹកដីកម្ពុជាក្រោមទៅអនាគតរដ្ឋាភិបាលត្រូវអនុវត្តតាមច្បាប់មិនយើងមានអនុក្រឹត្យមួយស្ដីអំពីការចុះបញ្ជីដីជនជាតិដើមភាគតិចអាហ្នឹងមួយនៅឆ្នាំ2009អនុក្រឹត្យលេខ83ប្រសិនបើរដ្ឋាភិបាលចាប់ផ្ដើមចុះបញ្ជីដីសហគមន៍ជនជាតិដើមភាគតិចទាំង503សហគមន៍ហ្នឹង503ភូមិហ្នឹងចុះក្នុងរយៈពេល1ឆ្នាំអស់គឺសហគមន៍ជនជាតិដើមភាគតិចហ្នឹងអ្នកការជួយការពារទឹកដីយើងតែម្ដងអាហ្នឹងរឿងមួយដែលយើងបានទី2យើងត្រូវពិនិត្យអំពីព្រំដែនឲ្យបានច្បាស់ហើយយើងធ្វើម៉េចបើសិនជាអ្នកដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចដែលជាជនជាតិវៀតណាមជាប់នឹងព្រំដែនណាទី1យើងដោះដូររកដីសម្បត្តិសេដ្ឋកិច្ចកន្លែងណាឬមួយក៏គាត់អត់អនុវត្តយើងត្រូវយកមកវិញបើមិនចឹងទេមហន្តរាយទឹកដីរបស់យើងនៅតាមព្រំដែនជនជាតិដើមភាគតិចឬមួយក៏តាមព្រំដែនកម្ពុជាវៀតណាមហ្នឹងអាហ្នឹងដែលខ្ញុំសូមសង្ខេបឲ្យការព្រួយបារម្ភហើយខ្ញុំចង់លើកឡើងហ្នឹងគឺយើងខាតហើយហានិភ័យហ្នឹងខ្ពស់ទៅទៀតចំណុចទី1ដែលយើងខាតនៅពេលដែលយើងផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចឲ្យក្រុមហ៊ុនវៀតណាមហើយព្រំដែនយើងអត់ទាន់ច្បាស់លាស់ជាជនរស់នៅពេញដីសម្បត្តិសេដ្ឋកិច្ចហ្នឹងអាហ្នឹងរឿងមួយអញ្ចឹងយើងខាតយើងមានហានិភ័យនៅពេលដែលយើងបោះបកគោព្រំដែនព្រមព្រៀងគ្នាយើងខាតទី2នៅពេលដែលប្រជាពលរដ្ឋវៀតណាមចូលមកច្រើនឥឡូវនេះគឺអាចថាមិនទាន់ស្របច្បាប់ប៉ុន្តែនៅពេលដែល2015នៅពេលដែលយើងធ្វើសមាហរណកម្ម Asian ទៅជាសហគមន៍តែមួយគេហៅថាចលនាប្រជាលំហូរប្រជាពលរដ្ឋនៅក្នុង Asian បានដោយសេរីហើយខេត្តពីរហ្នឹងគឺតំបន់ដីសម្បត្តិសេដ្ឋកិច្ចរស់នៅបានច្រើនគាត់ប្រកបមុខរបរគាត់ធ្វើផ្ទះធ្វើអីអញ្ចឹងវាคล้ายទៅជាប្រជាពលរដ្ឋដែលស្របច្បាប់អាហ្នឹងរឿងទី2ដែលយើងខាតរឿងទី3ដែលយើងខាតយើងមកដល់ពេលនេះយើងដល់ផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចឲ្យគេរហូតទៅដល់2លានហិកតាសឹងតែ 1/3 នៃដីសម្បត្តិសេដ្ឋកិច្ចទាំងអស់ដែលក្រុមហ៊ុនវៀតណាមកាន់កាប់ប្រសិនបើយើងមិនបានគ្រប់គ្រងស្ថិតិច្បាស់លាស់គឺខាតទី3ហ្នឹងគឺខាតការងាររបស់យុវជនយើងតែម្ដងនៅពេលដែលយើងមិនបានគ្រប់គ្រងស្ថិតិច្បាស់លាស់នៅពេលដែលយើងមិនមានគោលនយោបាយច្បាស់លាស់គឺក្រុមហ៊ុនវៀតណាមច្បាស់ជារើសតែក្រុមហ៊ុនវៀតណាមបុគ្គលិកវៀតណាមហើយក្នុងពេលបច្ចុប្បន្ននៅម្ដុំខេត្តកោះចេះក្រុមហ៊ុនវៀតណាមភាគច្រើនអត់រើសខ្មែរទេបើរើសខ្មែរទៅធ្វើក៏មានបញ្ហាដែរ culture វប្បធម៌ហើយនឹងការត្រួតត្រាអានឹងខាតទី3គឺការងារតែម្ដងខាតមួយទៀតគឺរឿងសិទ្ធិរស់នៅសិទ្ធិកាន់កាប់ជាទូទៅត្រឹមត្រូវហើយច្បាប់យើងមិនអនុញ្ញាតឲ្យក៏ប៉ុន្តែការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចយើងឃើញនៅភាគច្រើនតាមព្រំដែននៅពេលដែលគេរស់នៅយូរយើងឧទាហរណ៍ដូចប្រទេសភូមានៅពេលដែលជនជាតិបង់ក្លាដេសហូរមកប្រទេសភូមាណាជនជាតិរ៉ូហីងយ៉ានៅតាមព្រំដែនភូមាឥឡូវនេះមានបញ្ហាគឺនៅពេលដែលភូមាចង់ដេញជនជាតិរ៉ូហីងយ៉ានឹងទៅបង់ក្លាដេសវិញពួកអង្គការសហជីវជាតិពួកសហគមន៍អន្តរជាតិមិនអនុញ្ញាតឲ្យទេមានការជំទាស់ថាយើងនឹងរើអង្គជាតិសាសន៍ដូចគ្នានោះដែរនៅពេលដែលវៀតណាមច្រើនដែលរស់នៅលើដីសម្បត្តិសេដ្ឋកិច្ចច្រើនតាំងពីលំនៅ5ឆ្នាំ10ឆ្នាំ20ឆ្នាំមិនបាច់ដល់99ឆ្នាំទេគឺនៅតាំងពីលំនៅវែងឆ្ងាយគេមានសិទ្ធិពពោះមានអត្តសញ្ញាណប័ណ្ណមានសភៅគ្រួសារយើងធូររលុងនៅក្នុងការផ្ដល់កិច្ចការទាំងអស់ហ្នឹងតាមបែបរដ្ឋបាលគឺគេមានសិទ្ធិពេញទី30ឆ្នាំ40ឆ្នាំបកកូនចៅស្របច្បាប់បាត់ទៅហើយអាហ្នឹងគឺជាហានិភ័យមួយទៀតហានិភ័យចុងក្រោយគឺបោះឆ្នោតនៅពេលដែលវៀតណាមឈរជាតំណាងរាស្ត្រទៅព្រោះប្រជាជនច្រើនហើយមានសិទ្ធិបោះឆ្នោតហើយតាមអគ្គលេខាធិការគណៈកម្មការជាតិរៀបចំការបោះឆ្នោតថាឲ្យតែមានឯកសារគ្រប់គ្រាន់ហើយឯកសារងាយស្រួលធ្វើបំផុតគឺសភៅគ្រួសារអត្តសញ្ញាណប័ណ្ណចឹងវាមានភាពស្របច្បាប់ច្រើនគឺមិនជាប់បាត់ទៀតហើយអានឹងតំណាងរាស្ត្រវៀតណាមចុះបឡូតំណាងរាស្ត្រហ្នឹងក្រុមប្រឹក្សាឃុំហ្នឹងទៅរើសក្រុមប្រឹក្សាខេត្តរាជធានីខេត្តក្រុងបានទេណា
ហើយទៅតែងតាំងប្រធានភូមិមិនវៀតណាមទៀតណាអានឹងដែលជាហានិភ័យហើយថ្នាក់ដឹកនាំខ្ញុំគិតថាប្រហែលជាគាត់ជាខ្មែរក៏ប៉ុន្តែរុញដាក់គ្នាខ្ញុំជួបរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកដែលជាមិត្តភក្តិនឹងសួរគាត់ថាដឹងដូចគ្នាគាត់ថាមិនដឹងអ្នកណាធ្វើអញ្ចឹងមិនដឹកថ្នាក់លើដូចតែគ្នាអានឹងដែលជាគ្រូថ្នាក់ថាអត់ដឹងអ្នកណាអ្នកបញ្ជាឲ្យធ្វើអញ្ចឹងអ្នកណាអ្នករៀបចំធ្វើអញ្ចឹងអ្នកណាអ្នកបដ ாய் គេអត់មានបញ្ជាមកឲ្យចាប់ឲ្យចងអីអញ្ចឹងណាឲ្យអនុវត្តច្បាប់បន្តទៅវិញអានឹងដែលជាហានិភ័យអានឹងដែលខ្ញុំដំណោះស្រាយទី1ប្រសិនបើរដ្ឋាភិបាលចុះបញ្ជីដីសហគមន៍ជនជាតិដើមភាគតិចទាំង503សហគមន៍នឹងជួយការពីបានអានឹងជារបងសំខាន់ណាមិនមែនរឿងរបងតែជនជាតិទេគឺរបងព្រំដែនព្រំប្រទល់ហើយយើងនីតិវិធីវែងឆ្ងាយឥឡូវនឹងទៅក្នុង503សហគមន៍នឹងទៅចុះបាន6សហគមន៍ឯនៅមណ្ឌលគិរី4សហគមន៍នៅរតនគិរី2សហគមន៍នីតិវិធីវែងឆ្ងាយតម្រាំតែគាត់កំណត់អត្តសញ្ញាណថាគាត់ជាជនជាតិដើមភាគតិចដើម្បីឲ្យទទួលស្គាល់ដោយក្រសួងអភិវឌ្ឍជនបទណា2ឆ្នាំហើយគេធ្វើតែមួយផ្លែតហ្នឹងតម្រាំតែបានអត្តសញ្ញាណហ្នឹងហើយមកសុំទទួលស្គាល់ជាសហគមន៍ដោយក្រសួងមហាផ្ទៃក្រសួងមហាផ្ទៃនេះអនុញ្ញាតទទួលស្គាល់ថាហ្នឹងជាជនជាតិដើមភាគតិចហើយជាសហគមន៍ជនជាតិដើមភាគតិចហើយ2ឆ្នាំជាងទៀតដល់ពេលមកចុះបញ្ជីដីជាសហគមន៍នេះគេឲ្យបង់ថ្លៃទៀតរហូតសូយោដីផងអីផងសហគមន៍មានលុយណាអត់មានលុយចាំលុយ UN ចាំលុយជំនួយមិនគេទៅរួចហើយមិនមែនតែប៉ុណ្្នឹងទៀតគឺគេមានគេហៅថាមានកតបកិច្ចពជាហ្នឹងមកហើយបានពជា503សហគមន៍បើសិនជា6ឆ្នាំចុះបាន6អញ្ចឹង50ឆ្នាំបានខ្ញុំគុណមើលទៅ50ឆ្នាំបានហើយបើ50ឆ្នាំមកលាយបាត់ហើយសហគមន៍គាត់អញ្ចឹងណាហានិភ័យគឺឈ្មួញដែលបានទទួលដីសម្បត្តិសេដ្ឋកិច្ចហ្នឹងព្យាយាមបញ្ចុះបញ្ចូលគ្រប់មធ្យោបាយឲ្យសហគមន៍នឹងយកដីជាលក្ខណៈឯកជនដើម្បីងាយទិញហើយសហគមន៍ជួយដើមភាគតិចឥឡូវហ្នឹងពេលគាត់បានដីឯកជននឹងហើយគាត់លក់អស់ទៅដល់គាត់លក់អស់ទៅគាត់ដើរទៅចាប់កន្លែងផ្សេងទៀតអាណាធិបតេយ្យក៏ដោយអាហ្នឹងដែលជួយគ្រោះថ្នាក់ហើយទិញហ្នឹងខ្ញុំបានជួបពិភាក្សាជាក្រុមពិភាក្សាក្តីជាជួបម្នាក់ក្តីភាគច្រើនសហគមន៍គាត់អត់សូវមានចំណេះដឹងច្រើនគេយកឡានទៅគេយកទូរស័ព្ទដៃទៅគេយកទូរទស្សន៍ទៅគេឲ្យទៅបរៀនបើកឡានបើកអីដូរដី2ហិកតាបាត់គេឲ្យទូរស័ព្ទ iPhone អីវាល្អវាចុចអីបានឃើញអីចឹងដូរ1ហិកតាបាត់អាហ្នឹងគឺរដ្ឋាភិបាលមានកាតព្វកិច្ចប្រកាសឲ្យមានបណ្ដាញសុវត្ថិភាពសម្រាប់គាំពៀគាត់ហ្មងគេហៅ Social Protection ឬ Social Safety Net System ហ្នឹងយើងមានផែនការឬក៏គោលនយោបាយគាំពៀសង្គម2011-2015អនុម័តនៅឆ្នាំ2011ប៉ុន្តែអត់អនុវត្តអាកន្លែងហ្នឹងមួយដែលអាចជួយបានកន្លែងទី2បើសិនជាយើងមើលអនុក្រឹត្យស្ដីអំពីដីសម្បត្តិសេដ្ឋកិច្ចទុយនឹងច្បាប់ភូមិបាលយើងទៅធ្វើប្លង់ទៅកម្មសិទ្ធិទៅវាស់ទៅវែងបានតើមានព្រំប្រទល់សញ្ញេទទួលស្គាល់អ្នកចិត្តខាងចិត្តអីនោះខុសអានឹងបាត់អានឹងចំណុចទី2ដែលសំខាន់គឺយើងត្រូវតែពិនិត្យអានឹងឡើងវិញដើម្បីយកមកវិញកុំឲ្យមានការហើយមួយទៀតជាការកស៊ូចឹងដែលខ្ញុំបានវិភាសាមួយថ្នាក់ដឹកនាំម្នាក់ចង់លើករដ្ឋមន្ត្រីផងគាត់ថា4សែនហិកតាជាការកស៊ូឥឡូវ1ហិកតាយកមក2នាក់មិនដឹងថាតបវៀតណាមឬក៏ប្រជាជនវៀតណាមទៅទៀតចុះបើ4សែនហិកតាបើសិនជាប្រជាជនវៀតណាម1ហិកតាតែ2នាក់ប្រហែលវាចិត្ត1លានបាត់ហើយបើចិត្ត1លានហើយយើងទៅធ្វើអីកើតមិនណាបើយើងអនុវត្តច្បាប់អន្តរប្រវេសគេគម្រាមកំហែងអានឹងមកបំហ្នឹងមកបាត់ហើយអនុវត្តស្ដាប់សញ្ជាតិអត់ឲ្យសញ្ជាតិឲ្យអ្នកឯងបញ្ជូនអ្នកឯងទៅវិញគេគម្រាមកំហែង80ម៉ឺនហ្នឹងមកបាត់ហើយយើងទៅពិនិត្យយ៉ាងម៉េចក្នុងចការកស៊ូរដ្ឋបាលយើងហ៊ានចូលទៅទេហើយចូលទៅយ៉ាងម៉េចខ្ញុំបារម្ភខ្លាចថ្ងៃក្រោយទៅប្រធានភូមិមេឃុំចវាយស្រុកខ្លាចទៅជាវៀតណាមគឺចប់តែម្ដងខ្ញុំគិតថាវាសនាមិនខុសពីដីកម្ពុជាក្រោមទេទៅថ្ងៃអនាគតខេត្តមួយចំនួនបាទអានេះលោកអ្នកនាងជាទីមេត្រីប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី10ខែកុម្ភៈបានព្រមានដល់ក្រុមមនុស្សទាំងឡាយដែលមានបំណងយកប្រទេសកម្ពុជាធ្វើជាចំណាប់ខ្មាំងប៉ុន្តែការលើកឡើងនេះត្រូវបានមេដឹកនាំគណៈបកប្រឆាំងរិះគន់និងចាត់ទុកថាលោកហ៊ុនសែនកំពុងតែភ័យស្លន់ស្លោទៅនឹងការគៀបសង្កត់របស់សហគមន៍អន្តរជាតិលោកដានយុទ្ធជាមានសេចក្តីរាយការណ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានធ្ងន់ធ្ងរមិនចំឈ្មោះទៅដល់ក្រុមមនុស្សដែលលោកហៅថាក្រុមប្រតិកិរិយាដែលប៉ុនប៉ងយកប្រទេសកម្ពុជាធ្វើជាចំណាប់ខ្មាំងលោកបន្តថារដ្ឋាភិបាលអាណត្តិទី5ដែលកើតចេញពីការបោះឆ្នោតបានដំណើរការងារជាធម្មតាដោយគ្មានការរាំងស្ទះនោះទេប្រមុខដឹកនាំរដ្ឋាភិបាលលើកឡើងដូចនេះនៅក្នុងពិធីប្រគល់សញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យជាតិគ្រប់គ្រងជាង 4000 នាក់នៅមជ្ឈមណ្ឌលកោះពេជ្រព្រឹកថ្ងៃច័ន្ទទី10ខែកុម្ភៈលោកអះអាងបន្តថាមកដល់ពេលនេះសកម្មភាពរបស់រដ្ឋាភិបាលបានប្រព្រឹត្តទៅជាធម្មតារីឯសិស្សនិស្សិតបានបន្តការសិក្សារៀនសូត្រជាធម្មតានៅតាមសាលារៀងៗខ្លួនមិនត្រូវឲ្យអនុភាពបតិកិរិយាណាមួយចាប់ប្រទេសធ្វើជាចំណាប់ខ្មាំងនោះទេឥ
ឥឡូវការជាក់ស្ដែងថ្ងៃនេះណានាចង់និយាយអីនិយាយក៏ប៉ុន្តែទីចុងបំផុតគឺយើងកំពុងចែកសញ្ញាបត្រនិស្សិតជាង 4,000 នាក់នេះវាជារឿងពិតនៃប្រក្តីភាពនៃដំណើរការជាធម្មតានៃស្ថាប័នរដ្ឋទាំងរដ្ឋសភាទាំងព្រឹទ្ធសភាទាំងរាជរដ្ឋាភិបាលទាំងស្ថាប័នផ្សេងៗរបស់រដ្ឋក្នុងនោះដំណើរការជាធម្មតានៃសេវាអប់រំសុខាភិបាលផ្នែកដទៃទៀតធម្មតាណាគេថាអីថាទៅយើងនៅតែប៉ុណ្្នឹងទោះជាបែបណាសម្រាប់មេដឹកនាំគណៈបកប្រឆាំងបានថ្លែងប្រតិកម្មថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងបារម្ភចំពោះការដាក់សម្ពាធរបស់សហគមន៍អន្តរជាតិមកលើរដ្ឋាភិបាលខុសច្បាប់របស់ខ្លួនលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានប្រដូចការលើកឡើងរបស់លោកហ៊ុនសែនទៅនឹងរបបខ្មែរក្រហមធ្លាប់បានអនុវត្តកន្លងមកលោកបន្តថាមកដល់ពេលនេះសហគមន៍អន្តរជាតិកំពុងផ្ដោតការយកចិត្តទុកដាក់មកលើសកម្មភាពដឹកនាំខុសច្បាប់របស់រដ្ឋាភិបាលសពថ្ងៃធម្មតាពួកអ្នកដែលធ្លាប់ខ្លួនឯងជាក្រុមនយោបាយកុម្មុយនីសខ្មែរក្រហមធ្លាប់តែយកខ្មែរគ្នាឯងធ្វើសត្រូវណាចេះទៅលៀបពណ៌អ្នកនេះប្រតិកិរិយាអ្នកនោះក្បត់ជាតិអ្នកនេះចេះនេះចឹងណាចេះតែចោលគ្នាហ្នឹងខ្ញុំមិនមានអីភ្ញាក់ផ្អើលទេហើយខ្ញុំគិតថាបើសិនក៏អត់មានព្រួយបារម្ភអីអាហ្នឹងជាការល្អណាប៉ុន្តែខ្ញុំជឿថាថ្ងៃនេះរដ្ឋាភិបាលខុសច្បាប់នេះកំពុងទទួលការគៀបសង្កត់ពីអន្តរជាតិជុំវិញការគម្រាមកំហែងបាញ់សម្លាប់កម្មករនិងការបិទសិទ្ធិសេរីភាពក្នុងការរួមប្រជុំជាដើមទាក់ទិនបញ្ហានេះលោកកែមលីអ្នកវិភាគឯករាជ្យនិងជាអ្នកឃ្លាំមើលការអភិវឌ្ឍសង្គមថ្លែងថាលំមដល់ពេលដែលអ្នកនយោបាយខ្មែរបញ្ឈប់សកម្មភាពលាបពណ៌ឲ្យគ្នាទៅវិញទៅមកនឹងត្រូវងាកមករួមគ្នាអភិវឌ្ឍប្រទេសជាតិប្រសើរជាងមានប្រយោជន៍ទាំងអស់គ្នានឹងទាំងគណៈបព្វប្រឆាំងទាំងគណៈកណ្ដាលអំណាចទាំងអង្គការសង្គមស៊ីវិលឬក៏បណ្ដាញសហគមន៍អញ្ចឹងកាត់កាប់ប្រកែកនីមួយៗនឹងមានទួនាទីមើលគ្នាទៅវិញទៅមករិះគន់គ្នាទៅវិញទៅមកគឺការអភិវឌ្ឍមួយប្រកបដោយនិរន្តរភាពហើយខ្ញុំគិតថាពាក្យពេចន៍នយោបាយដែលมันមានខ្លឹមសារត្រឹមត្រូវគួរតែមាននយោបាយបោះបង់ចោលអានឹងល្អជាងហើយឲ្យតម្លៃទៅលើមតិពហុនឹងឲ្យតម្លៃទៅលើមតិចម្រុះនឹងការបោះឆ្នោតនីតិកាលទី5បានចាប់ផ្ដើមកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013ការបោះឆ្នោតនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់គោជបបង្ហាញថាគណៈបកប្រជាជនកម្ពុជាឈ្នះបានអាសនៈសភាចំនួន68ចំណែកគណៈបកសង្គ្រោះជាតិទទួលបាន55អាសនៈប៉ុន្តែគណៈបកសង្គ្រោះជាតិមិនយល់ព្រមទទួលយកលទ្ធផលនេះទេមកទល់បច្ចុប្បន្ននេះដោយចោទថាមានការបន្លំសន្លឹកឆ្នោតនិងបន្តទាមទាររកយុត្តិធម៌លើលទ្ធផលបោះឆ្នោតឬសូមឲ្យបោះឆ្នោតឡើងវិញប៉ុន្តែការទាមទាររបស់គណៈបកប្រឆាំងត្រូវបានមេដឹកនាំគណៈបកប្រជាជនកម្ពុជាបដិសេធដែលនាយកជាវិទ្យុអាស៊ីសេរីទីក្រុងភ្នំពេញការលោកហ៊ុនសែនសន្មតថាគណៈបកប្រជាជនកម្ពុជានឹងឈ្នះឆ្នោតហើយបើឈ្នះក៏ដោយឲ្យតែសិលឹកឆ្នោតបានតិចជាង 50% លោកនឹងលាលែងចេញពីតំណែងភ្លាមក្នុងទិវាកុមារអន្តរជាតិកាលពីថ្ងៃទី1ខែមិថុនាដែលប្រារព្ធធ្វើនៅកោះពេជ្រលោកហ៊ុនសែនថ្លែងបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងសុខាភិបាលពិនិត្យមើលលទ្ធភាពពង្រីកមន្ទីរពេទ្យនៅតាមទីជនបទនិងបញ្ជាឲ្យមន្ត្រីក្រមអាវ៉ាត់ផ្សេងទៀតបញ្ចូលបញ្ហាមួយចំនួននៅក្នុងគោលនយោបាយយុទ្ធសាស្ត្រចតុកោណជំហានទី3ទៀតផងលោកបន្តថារឿងចាញ់ឆ្នោតគឺមិនមានឡើយសម្រាប់គណៈបកប្រជាជនកម្ពុជាលោកបញ្ជាក់ថាសូម្បីតែរបាយការណ៍ស្ទង់មតិដែលវិជាឋានអន្តរជាតិមួយនេះស្ទង់ពីគណៈបកប្រឆាំងក៏លោកមាននៅក្នុងដែរដោយសារតែមន្ត្រីបកប្រឆាំងបានផ្ដល់របាយការណ៍នេះឲ្យលោកគេហៅថាភាពឡើងរបស់លោកអត់មានតាមការចុះខ្ញុំបាននិយាយបើសិនជាតាមការចុះនៅក្រៅ 50% ខ្ញុំនឹងប្រកាសថាខ្ញុំលាលែងចេញពីតំណែងការនាំខ្លួនមេដឹកនាំផ្ដាច់ការលើពិភពលោកដែលល្បីល្បាញខាងអាក្រក់ទៅកាត់ទោសនៅតុលាការព្រហ្មទណ្ឌអន្តរជាតិកន្លងមកគឺជាសមត្ថកិច្ចរបស់តុលាការអន្តរជាតិមួយនេះចាប់តាំងពីការបង្កើតនៅឆ្នាំ2002រហូតមកទល់ពេលនេះតុលាការឧក្រិដ្ឋកម្មអន្តរជាតិដែលហៅកាត់ថា ICC បានចោទប្រកាន់មនុស្សជាង30នាក់មកហើយពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងមួយចំនួនទៀតត្រូវបានតុលាការនេះផ្ដន្ទាទោសតែម្ដងមេដឹកនាំផ្ដាច់ការពីប្រទេសមួយចំនួននៅអាហ្វ្រិកដូចជាមេដឹកនាំនៃប្រទេសលីប៊ី កូទីវ៉ា ស៊ូដង់ នីហ្សេរីយ៉ា កេនយ៉ា កុងហ្គោ លីបេរីយ៉ានិងបណ្ដាប្រទេសជាច្រើនទៀតដែលតុលាការអន្តរជាតិមួយនេះបានចោទប្រកាន់ពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិឬឧក្រិដ្ឋកម្មសង្គ្រាមតុលាការឧក្រិដ្ឋកម្មអន្តរជាតិ International Criminal Court ដែលមានមូលដ្ឋានក្នុងទីក្រុងឡាអេប្រទេសហូឡង់ត្រូវបានបង្កើតឡើងដោយលក្ខន្តិកៈទីក្រុងរ៉ូមកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ1998
ហើយចាប់ផ្ដើមអនុវត្តនៅថ្ងៃទី1ខែកក្កដាឆ្នាំ2002តុលាការនេះមានអំណាចចាត់ការតាមច្បាប់ទៅលើបុគ្គលណាដែលប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌកម្រិតធ្ងន់ដូចជាឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងឧក្រិដ្ឋកម្មសង្គ្រាមជាដើមចំណុចមួយទៀត ICC មានអំណាចតែទៅលើប្រទេសណាដែលបានចុះសន្ធិសញ្ញាជាមួយខ្លួនប៉ុណ្ណោះរហូតមកទល់ពេលនេះមានប្រទេសចំនួន122រួមទាំងកម្ពុជាផងនោះបានចុះសន្ធិសញ្ញាជាមួយនឹង ICC តុលាការព្រហ្មទណ្ឌអន្តរជាតិចាត់ការតែរឿងក្តីព្រហ្មទណ្ឌកម្រិតធ្ងន់ណាដែលម្ចាស់ប្រទេសគ្មានឆន្ទៈកាត់ក្តីលើពាក្យបណ្ដឹងរបស់ពលរដ្ឋខ្លួនឬក៏រដ្ឋាភិបាលនៃប្រទេសនោះចាត់ការដោះស្រាយដែរតែគ្រាន់តែប្រើប្រាស់ប្រព័ន្ធតុលាការដែលនៅក្រោមសម្ពាធរដ្ឋាភិបាលណានោះដើម្បីជួយការពារឧក្រិដ្ឋជនមិនឲ្យទទួលខុសត្រូវចំពោះអំពើឧក្រិដ្ឋដែលជននោះបានប្រព្រឹត្តទៅវិញតុលាការនេះកន្លងមកបានផ្ដន្ទាទោសក្រុមមេដឹកនាំផ្ដាច់ការលើពិភពលោកមួយចំនួនរួចមកហើយរួមមានមេដឹកនាំនៃប្រទេសយូហ្គោស្លាវីនៅអឺរ៉ុបខាងកើតមេដឹកនាំនៃប្រទេសលីបេរីយ៉ាក្រុមមេដឹកនាំនិងក្រុមមេបញ្ជាការយោធានៃប្រទេសកុងហ្គោនៅអាហ្វ្រិកនិងមេដឹកនាំនៃបណ្ដាប្រទេសមួយចំនួនទៀតកាលពីឆ្នាំ2012 ICC បានផ្ដន្ទាទោស Charles Taylor អតីតមេដឹកនាំនៃប្រទេសលីបេរីយ៉ាចោទប្រកាន់ពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិ Charles Taylor កើតនៅថ្ងៃទី28ខែមករាឆ្នាំ1948មានកូនចំនួន14នាក់ជាអតីតប្រធានាធិបតីទី22នៃប្រទេសលីបេរីយ៉ាដែលឡើងកាន់អំណាចពីឆ្នាំ1997រហូតដល់ឆ្នាំ2003 Taylor រៀនចប់ពីមហាវិទ្យាល័យ Bentley ក្នុងទីក្រុង Waltham នៃរដ្ឋ Massachusetts បន្ទាប់ពីរៀនចប់ Taylor បានទៅដល់ប្រទេសលីប៊ីជាទីដែលលោកបានហាត់រៀនការប្រយុទ្ធបែបឧទាមនៅឆ្នាំ1989 Taylor បានទៅដល់លីបេរីយ៉ាវិញហើយចាប់ផ្ដើមបង្កើតសង្គ្រាមស៊ីវិលដំបូងរហូតដល់ឆ្នាំ1996ដោយទទួលជោគជ័យក្នុងការទម្លាក់រដ្ឋាភិបាលចាស់ហើយឡើងកាន់អំណាចនៅឆ្នាំ1997ក្នុងអំឡុងការកាន់កាប់អំណាច Taylor ត្រូវបានចោទប្រកាន់ពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដែលជាប់ពាក់ព័ន្ធក្នុងសង្គ្រាមស៊ីវិលនៃប្រទេសសេរ៉ាឡេអូនដែលកើតឡើងពីឆ្នាំ1991ដល់ឆ្នាំ2002ងាកមកកម្ពុជាឯនេះវិញកម្ពុជាបានចុះសន្ធិសញ្ញាជាមួយនឹង ICC នៅខែតុលាឆ្នាំ2000ឲ្យសច្ចាប័ននៅខែមេសាឆ្នាំ2002ហើយចូលជាធរមាននៅខែកក្កដាឆ្នាំ2002មានន័យថាមានអំណាចចាប់ផ្ដើមអនុវត្តរហូតមកទល់ពេលនេះមានចលនានៅក្រៅប្រទេសបានដាក់ពាក្យបណ្ដឹងចំនួន2ទៅតុលាការឧក្រិដ្ឋកម្មអន្តរជាតិប្រឆាំងនឹងលោកហ៊ុនសែនរណសិរ្សរំដោះជាតិដែលមានមូលដ្ឋាននៅប្រទេសដាណឺម៉ាកកាលពីខែមករាឆ្នាំ2014បានប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិអំពីការបង្ក្រាបហិង្សារបស់កម្លាំងរដ្ឋាភិបាលកម្ពុជាដែលបណ្ដាលឲ្យកម្មករ5នាក់ស្លាប់ចំណែកចលនាអំណាចពលរដ្ឋខ្មែរដែលមានមូលដ្ឋានក្នុងសហរដ្ឋអាមេរិកក៏បានដាក់ពាក្យបណ្ដឹងទៅតុលាការអន្តរជាតិឲ្យរដ្ឋាភិបាលលោកហ៊ុនសែនទទួលខុសត្រូវចំពោះអំពើហិង្សាចាប់តាំងពីខែកញ្ញាឆ្នាំ2013រហូតដល់ខែមករាឆ្នាំ2014ជាមួយគ្នានេះផងដែរមេធាវីរបស់គណៈបកសង្គ្រោះជាតិលោក Richard Rogers ក៏កំពុងប្រមូលភស្តុតាងនិងរៀបចំឯកសារមួយចំនួនទៀតដើម្បីប្តឹងកងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលទីក្រុងភ្នំពេញអំពីការបង្ក្រាបដោយហិង្សាទៅលើក្រុមកម្មករជាលក្ខណៈប្រព័ន្ធទៅ ICC ដែរក្រុមមន្ត្រីបកសង្គ្រោះជាតិឲ្យដឹងថាលោក Richard Rogers នឹងប្តឹងជាផ្លូវការទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នៅខែមេសាខាងមុខនេះប្រសិនបើមេធាវីរបស់គណៈបកសង្គ្រោះជាតិប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិនៅពេលខាងមុខនេះមែននោះវាជាបណ្ដឹងទី3ហើយប្រឆាំងនឹងការគ្រប់គ្រងនិងការបញ្ជារបស់លោកហ៊ុនសែនក្រុមមេធាវីអន្តរជាតិជាច្រើនបានអះអាងដូចគ្នាថាបទល្មើសដែលលោកហ៊ុនសែនកំពុងប្រព្រឹត្តសពថ្ងៃរួមមានការបណ្ដេញពលរដ្ឋចេញពីលំនៅឋានដោយបង្ខំការប្រើអំពើហិង្សាទៅលើជនស្លូតត្រង់អំពើនីតិរដ្ឋភាពនិងការបញ្ជាកងកម្លាំងប្រដាប់អាវុធបាញ់សម្លាប់ក្រុមអ្នកតវ៉ាជាបន្តបន្ទាប់មេធាវីនៃក្រុមហ៊ុនច្បាប់ Rebroom ដែលមានមូលដ្ឋានក្នុងសហរដ្ឋអាមេរិកលោក Mark Moston បានប្រាប់វិទ្យុអាស៊ីសេរីតាមទូរស័ព្ទថាករណីដែលបានកើតឡើងក្នុងប្រទេសកម្ពុជាកាលពីពេលថ្មីៗនេះជាធាតុផ្សំដ៏គ្រប់គ្រាន់បំផុតមួយក្នុងការប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ The shooting of the garment workers to me seems to be the most obvious example and the most blatant ការបាញ់ប្រហារជីវិតកម្មករកាត់ដេរសម្រាប់ខ្ញុំគឺជាករណីច្បាស់ក្រឡែតនិងជាឧទាហរណ៍ជាក់ស្ដែងមួយដែលកងកម្លាំងប្រដាប់អាវុធបានប្រើអំពើហិង្សាជ្រុលហួសហេតុជាភស្តុតាងគឺមានការបញ្ជាកងទាហានឆាត់យង
អមដោយសពាវុធគ្រប់ធនទៅលើក្រុមអ្នកតវ៉ាមានការធ្វើទារុណកម្មមានការឃុំឃាំងមនុស្សជាង20នាក់រួមទាំងក្មេងមិនទាន់គ្រប់អាយុហើយអំពើទាំងនោះសុទ្ធតែធ្វើឡើងជាលក្ខណៈប្រព័ន្ធខ្ញុំគិតថាការិយាល័យរដ្ឋអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិគួរពិនិត្យមើលលើករណីទាំងនេះការប្តឹងរដ្ឋាភិបាលរបស់លោកហ៊ុនសែនទៅតុលាការព្រហ្មទណ្ឌអន្តរជាតិធ្វើឡើងស៊ីសង្វាក់គ្នាទៅនឹងការថ្កោលទោសរបស់រដ្ឋាភិបាលក្រុង Washington សហគមន៍អឺរ៉ុបនិងក្រុមអ្នកឃ្លាំមើលសិទ្ធិមនុស្សកម្ពុជាក្នុងពិភពលោកចំពោះការសម្លាប់ជីវិតកម្មករខ្មែរទាំងកណ្ដាលថ្ងៃត្រង់ខណៈពួកគេគ្រាន់តែទាមទារដំឡើងប្រាក់ខែឲ្យបានសមរម្យដើម្បីជីវភាពរស់នៅប្រចាំថ្ងៃប៉ុណ្ណោះករណីឃាតកម្មធំៗក្នុងអំឡុងពេលនៃការក្តោបក្តាប់អំណាចរបស់លោកហ៊ុនសែនរយៈពេលជាង28ឆ្នាំមកនេះរួមមានការបញ្ជូនពលរដ្ឋខ្មែរជាច្រើនឲ្យទៅស្លាប់ក្នុងផែនការក5ការសម្លាប់ជីវិតអ្នកកាសែតជាង10នាក់ការធ្វើគុតព្រះសង្ឃការសម្លាប់ជីវិតតារាភាពយន្តអ្នកស្រីពិសិដ្ឋពីលីកាតារាចម្រៀងទុយសនិចកំទេចសម្ផស្សតារាខារ៉ាអូខេអ្នកស្រីតាតម៉ារីណាប្រហាររង្គាលកងទ័ពរាជានិយមរបស់ប៉ាក់ហ្វុនស៊ិពេចនៅខែកក្កដាឆ្នាំ1997ការបោកគ្រាប់បែកមុខរដ្ឋសភាសម្លាប់មនុស្ស16នាក់តាក់សម្លាប់លោកជាវិជាប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាអាចជ្រៀកជីវិតលោកឈុតវុធីវីរៈជនការពារព្រៃឈើនិងការឆក់យកជីវិតកម្មករកាត់ដេរចំនួន5នាក់កាលពីខែមករាឆ្នាំ2014លើសពីអំពើឧក្រិដ្ឋកម្មដែលផ្ទុយទៅនឹងច្បាប់ក្នុងស្រុកនិងច្បាប់អន្តរជាតិទាំងនេះរបបគ្រប់គ្រងរបស់លោកហ៊ុនសែនក៏បានរឹបអូសយកផ្ទះសម្បែងពីពលរដ្ឋតាមរយៈការបញ្ជាកម្លាំងសមត្ថកិច្ចចម្រុះប្រដាប់ដោយអាវុធគ្រប់ដៃនិងគ្រឿងចាក់ចុះឆក់យកដីធ្លីដីស្រែចម្ការនិងដីភូមិឋានរបស់ពលរដ្ឋដោយគ្មានសំណងដើម្បីប្រគល់ឲ្យក្រុមហ៊ុនឯកជនឬក្រុមអ្នកមានអំណាចតើអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងររបស់រដ្ឋាភិបាលលោកហ៊ុនសែនអាចចាត់ទុកជាអំពើឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដែរឬទេលក្ខន្តិកៈទីក្រុងរ៉ូមចែងថាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិជាអំពើទាំងឡាយណាដែលកងកម្លាំងរបស់រដ្ឋាភិបាលប្រឆាំងសេចក្តីថ្លៃថ្នូររបស់មនុស្សធ្វើឲ្យអាប់អោនកិត្តិយសបន្ទាបបន្ថោកមនុស្សអំពើទរណកម្មអំពើឃាតកម្មអំពើរំលោភសេពសន្តិវៈការរើសអើងផ្នែកនយោបាយការធ្វើទុកបុកម្នេញក្នុងជំនឿសាសនានិងអំពើអមនុស្សធម៌បើទោះបីជាប្រព័ន្ធតុលាការនៅប្រទេសកម្ពុជារងគ្រោះនឹងរងសម្ពាធនយោបាយដែលមិនអាចរកយុត្តិធម៌ឲ្យមហាជនក៏ដោយក៏អំពើឧក្រិដ្ឋកម្មរបស់ក្រុមមន្ត្រីរដ្ឋាភិបាលកម្ពុជាត្រូវបានចងក្រងនិងកត់ត្រាទុកទាំងក្នុងបញ្ជីអន្តរជាតិនិងក្រាំងប្រវត្តិសាស្ត្រខាងការប្រព្រឹត្តអំពើអាក្រក់ទៅលើពលរដ្ឋរបស់ខ្លួនហើយសំណាញ់ច្បាប់នៅតែរងចាំជានិច្ចខ្ញុំតាំងសារ៉ាដាវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonសម័យខ្មែរក្រហមបានរលំរលាយទៅអស់រយៈពេល35ឆ្នាំហើយរបបនៃអ្នកកាន់អំណាចអាវខ្មៅនោះពិតជាដំណាក់កាលដ៏ខ្មៅងងឹតមួយនៃប្រវត្តិសាស្ត្រកម្ពុជាដែលបានរុញច្រានកម្ពុជាឲ្យធ្លាក់ចុះដល់ចំណុច0កម្ពុជាបានរួចផុតពីរបបនេះនៅថ្ងៃទី7ខែមករាឆ្នាំ1979ហើយចាប់ផ្ដើមកសាងប្រទេសកម្ពុជាឡើងវិញដោយចាប់ផ្ដើមពីលេខ0នោះឯងគឺដោយហេតុនេះហើយបានជារដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាតែងតែរំលឹកពីគុណរបស់ខ្លួនដែលបណ្ដេញរបបខ្មែរក្រហមក្រោមជំនួយរបស់វៀតណាមហើយតែងតែប្រៀបធៀបការរីកចម្រើននានានៃប្រទេសកម្ពុជាទៅនឹងសម័យខ្មែរក្រហមនោះតើ35ឆ្នាំក្រោយរបបខ្មែរក្រហមនេះកម្ពុជាល្មមឈប់ប្រៀបធៀបសន្ទុះនៃការរីកចម្រើនរបស់ប្រទេសជាតិទៅនឹងលេខ0នៃរបបខ្មែរក្រហមនោះឬនៅលោកជុនច័ន្ទបុតសូមជូនបទវិភាគមួយអំពីរឿងនេះឪពុកម្ដាយទាំងឡាយតែងប្រដៅកូនចៅឲ្យយកគំរូតាមអ្នកក្រាន់បើអ្នកចេះកសាងខ្លួនឲ្យបានរីកចម្រើនប្រកបការងាររកស៊ីបានមានភាគតិចណាស់ដែលប្រដៅកូនចៅឲ្យធៀបខ្លួនទៅនឹងជនឃោឃៅឬជនដែលជំរុញប្រទេសជាតិឲ្យធ្លាក់ដល់លេខ0នោះហើយស្ទើរតែគ្មានសោះតែម្ដងដែលស្រែកទាគុណពីកូនចៅម្ដងហើយម្ដងទៀតពីការដែលគាត់ជួយឲ្យបានរស់ធៀបនឹងលេខ0នោះតែទោះជាយ៉ាងណាកូនចៅភាគច្រើនតែងតែដឹងគុណឪពុកម្ដាយជានិច្ចទោះបីជាគាត់បានជួយទំនុកបំរុងឲ្យមានបានប៉ុណ្ណាឬមិនរីកចម្រើនយ៉ាងណាក៏ដោយចុះធ្វើម៉េចបើខំហើយវាមិនទៅមុខរោគដំបូលជ្រោកមិនចង់បានយ៉ាងណាក៏ចេះតែតស៊ូទ្រាំស៊ីអត់ស៊ីឃ្លានជាមួយគ្នាទៅក៏ប៉ុន្តែការស្រែកប្រដៅរបស់មេដឹកនាំនៅកម្ពុជាសប្តាហ៍ថ្ងៃមិនខុសអីពីការស្រែកពពាយនាយលក់ថ្នាំស្រែងរបស់សត្វគីងគក់ឡើយប្រមុខរដ្ឋាភិបាលកម្ពុជាសប្តាហ៍ថ្ងៃទន្ទឹមនឹងខំបណ្ដុះគំនិតប្រជាពលរដ្ឋឲ្យប្រៀបធៀបទៅនឹងលេខ0នៃរបបខ្មែរក្រហមហើយឲ្យស៊ូរស់ក្នុងស្ថានភាពខ្វះមុខខ្វះក្រោយខ្លួនឯងបែរជានាំគ្នាស្រវាមានស្រវាបានកប់កដោងហាក់មិនគិតដល់ប្រជាពលរដ្ឋដែលក្រលំបាកនៅជុំវិញខ្លួនទាំងអស់
សួនច្បារក្នុងក្រុងក៏លក់លុយជំនួយបរទេសក៏លួចឈឺក្នុងព្រៃក៏កាប់ដីនៅឯស្រែក៏ហុំព័ទ្ធយកឯដីនៅក្នុងក្រុងវិញបើរឹបអូសយកខ្លួនឯងមិនបានក៏រឹបអូសយកទៅជួលឲ្យឈ្មួញបរទេសទោះជាដីនោះមានប្រជាពលរដ្ឋកំពុងរស់នៅក៏ដោយធ្វើយ៉ាងណាឲ្យតែបានលួចចូលក្នុងហបៅខ្លួនឯងនិងបកពួករបស់ខ្លួនតើអ្នកកាន់អំណាចទាំងនោះបានកាត់បន្ថយការលួបលួនខ្លះឬក៏ទ្រាំស៊ីអត់ស៊ីឃ្លានជាមួយប្រជាពលរដ្ឋដោយធៀបខ្លួនឯងទៅនឹងការរស់នៅក្រោមរបបលេខ0ខ្មែរក្រហមដែលខ្លួនធ្លាប់ក្រីក្រលំបាកធ្លាប់ធ្វើជាទាហានខ្មែរក្រហមដែរឬទេបើធ្លាប់បានគិតប្រៀបធៀបខ្លួនឯងទៅនឹងលេខ0អ្នកទាំងនោះប្រហែលជាមិននាំគ្នាត្រេកត្រអាលក្នុងការបង្កើតវប្បធម៌បង្អួតឡានវិឡាវប្បធម៌ដណ្ដើមកាន់កាប់ដីរាប់រយរាប់ពាន់ហិកតាមួយខ្លួននិងវប្បធម៌បំផ្លាញសម្បត្តិធម្មជាតិយ៉ាងងងឹលបែបនេះទេនេះគឺជាអ្វីដែលគេមើលឃើញថាកំពុងកើតឡើងនៅក្នុងសង្គមខ្មែរនាពេលបច្ចុប្បន្ននេះទោះជាកើតទាន់ឬមិនទាន់របបខ្មែរក្រហមក៏ដោយនរណាក៏ដឹងក៏ឮដែរថាកម្ពុជាធ្លាប់ចាក់ចេញពីចំណុច0ក៏ប៉ុន្តែ35ឆ្នាំកន្លងមកនេះកម្ពុជាបានទទួលការជ្រោមជ្រែងច្រើនណាស់ពីសហគមន៍អន្តរជាតិបើគិតត្រឹមតែពីក្រោយកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីនៅឆ្នាំ1991មកទល់បច្ចុប្បន្ននេះសហគមន៍អន្តរជាតិបានជួយកម្ពុជាតាមគ្រប់រូបភាពកម្ពុជាលែងចាប់ផ្ដើមពីបាតដៃទៅទេឬពីលេខ0ទៀតហើយជាង20ឆ្នាំហើយដែលក្រមប្រទេសអ្នកផ្ដល់ជំនួយដល់កម្ពុជាបានជួយថវិកាជាទៀងទាត់ក្នុងមួយឆ្នាំជាង$500 លានឆ្នាំខ្លះរហូតដល់ជាង$1000 លានសហរដ្ឋអាមេរិកឯណោះប្រាក់ជំនួយបរទេសទាំងនេះគឺសម្រាប់ជួយផ្ដល់សេវាសំខាន់មួយចំនួននៅកម្ពុជារួមមានសេវាសុខាភិបាលសេវាអប់រំដូចជាសង់សាលារៀនកសាងកម្មវិធីសិក្សាឲ្យមានគុណភាពការកសាងហេដ្ឋារចនាសម្ព័ន្ធមានដូចជាសាងសង់ផ្លូវស្ពាននិងការអភិវឌ្ឍជនបទជាដើមនេះមិនទាំងទាន់គិតដល់លុយដែលបានមកពីការកាប់ព្រៃឈើនិងការលក់សម្បត្តិធម្មជាតិដទៃទៀតនិងលុយខ្ចីបរទេសថាយកមកកសាងជាតិនិងមកសង់ការិយាល័យដ៏ធំស្កឹមស្កៃរបស់ខ្លួនរាប់ពាន់លាន$ទៀតផងមិនដឹងថាខ្មែរត្រូវសងគេប៉ុន្មានដំណរមនុស្សទៀតទេទើបរួចខ្លួននោះបើនិយាយពីការដឹងគុណវិញតាមស្ថានភាពជាក់ស្ដែងនៅកម្ពុជារាសប្រហែលជាមានគុណទៅលើអ្នកដឹកនាំឬមន្ត្រីធំជាងអ្នកដឹកនាំមានគុណទៅលើរាសបើទុកជាមេដឹកនាំខ្មែរទៅសុំលុយគេក៏យកមុខប្រជាពលរដ្ឋដែលក្រីក្រខ្វះខាតទៅជាសំអាងដែរគឺដោយសារប្រជាពលរដ្ឋកម្ពុជានេះហើយដែលសហគមន៍អន្តរជាតិគេអាណិតគេសុខចិត្តផ្ដាច់ពីមាត់ពីកយកមកជួយដល់ប្រជាពលរដ្ឋខ្មែរមិនមែនគេយកមកឲ្យលោកអ្នកកាន់ការទៅចាយវាយបម្រើជីវិតដ៏ហ៊ឺហាសង់វីឡា 4-5 នោះទេអ្នកខ្លះមានផ្ទះនៅក្នុងក្រុងសឹងពុនសន្តាគារហើយនៅមិនឆ្អែតទេទៅសង់ប្រាសាទនៅក្រៅក្រុងថែមទៀតក្រៅពីមានគុណលើអ្នកដឹកនាំប្រជារាស្ត្រខ្មែរហាក់ដូចជាអត់ធ្មត់និងមានការសណ្ដោសប្រណីច្រើនណាស់ទៅលើក្រុមអ្នកដឹកនាំទាំងនោះដើរសួរមើលចុះលើកលែងតែអ្នកដែលបានផលប្រយោជន៍ពីអំពើទាំងនោះចេញអ្នកណាក៏ដឹងច្បាស់ថាមេដឹកនាំលក់សម្បត្តិធម្មជាតិមេដឹកនាំលួចលុយជំនួយបរទេសដែរគឺដឹងតាំងពីមុនអង្គការឃ្លាំមើលពិភពលោក Global Witness ចេញរបាយការណ៍ស្ដីអំពីខ្សែស្រឡាយអ្នកលួចជាតិនិងមុនបាយការណ៍រឿងលួចលុយ Global Fund នៅក្រសួងសុខាភិបាលទៅទៀតត្បិតពួកគាត់មើលឃើញការលួចកាប់កេងទាំងនោះស្រស់ផ្ទាល់នឹងភ្នែកតាមការធ្វើការជាមួយគ្នាឬមើលឃើញការកាប់បំផ្លាញធនធានធម្មជាតិទាំងនោះយ៉ាងអនាធិបតេយ្យនៅតាមសហគមន៍ដែលពួកគាត់រស់នៅជាពិសេសទៅទៀតពួកគាត់ដឹងដោយសារពួកគាត់ពិសាបាយនឹងចានមិនមែននឹងត្រឡោកដូចគេធ្លាប់គិតនោះទេលទ្ធផលសัญลักษณ์ឆ្នោតនៃពេលថ្មីនេះជាទឹកតាំងស្រាប់នៅមានរឿងដទៃទៀតដែលអ្នកដឹកនាំនិងមន្ត្រីរដ្ឋាភិបាលតែងតែទាមទារឲ្យប្រជាពលរដ្ឋដឹងគុណជាញឹកញយណាស់ដែរនោះគឺការដែលរដ្ឋាភិបាលបានផ្ដល់សិទ្ធិខ្លះក្រោមការត្រួតពិនិត្យនិងឃ្លាំមើលយ៉ាងតឹងរ៉ឹងដូចជាសិទ្ធិក្នុងការទទួលនិងផ្សព្វផ្សាយព័ត៌មានឯករាជ្យសិទ្ធិក្នុងការបញ្ចេញមតិតាមការធ្វើបាតកម្មជាដើមតាមពិតសិទ្ធិទទួលនិងផ្សព្វផ្សាយព័ត៌មានដោយមិនមានការរារាំងជាសិទ្ធិមូលដ្ឋានដែលមានចែងក្នុងសេចក្តីប្រកាសជាសកលអំពីសិទ្ធិមនុស្សហើយដែលកម្ពុជាព្រមទទួលយកថាជាច្បាប់របស់ជាតិបើគ្រាន់តែផ្ដល់នូវសិទ្ធិមូលដ្ឋានឲ្យប្រជាពលរដ្ឋមិនទាំងទាន់បានផងតើនៅចង់ទាគុណស្រ័យអីទៀតមេដឹកនាំបែបនេះនៅប្រទេសខ្លះគេប្រកាសជាបោះឆ្នោតបណ្ដេញចេញពីតំណែងបាត់តាំងពីយូរយារណាស់ទៅហើយក៏ប៉ុន្តែនិយាយតាមពិតទៅប្រជាពលរដ្ឋខ្មែរនាំគ្នាបោះឆ្នោតទម្លាក់មេដឹកនាំបច្ចុប្បន្ននេះតាំងពី20ឆ្នាំមុនឯណោះគឺតាំងពីការបោះឆ្នោតក្រោមការគ្រប់គ្រងរបស់អ៊ុនតាក់នៅឆ្នាំ1993នោះម្លេះក៏ប៉ុន្តែគឺយុទ្ធសាស្ត្រក្រាញននាលមិនព្រមចុះពីតំណែងតាមគ្រប់វិធីដោយមិនគោរពឆន្ទៈរបស់រាស្ត្ររួមនឹងការអត់ធ្មត់យោគយល់របស់ប្រជារាស្ត្រខ្មែរទេដែលរដ្ឋាភិបាលមុខដដែលនេះអាចមានវត្តមានដល់សប្តាហ៍ថ្ងៃបានដូចនេះតើនរណាគួរដឹងគុណនរណា
បើសង្កេតឲ្យដិតដល់ទៅប្រជាពលរដ្ឋខ្មែរមានតម្រូវការតិចតួចណាស់ក្នុងជីវិតគាត់គ្មានចិត្តលោភលន់ហើយក៏ឆាប់អនុគ្រោះណាស់ដែរពួកគាត់មិនចាំបាច់មានវិឡា 4-5 ឬដីរាប់រយហិកតាដោយមេដឹកនាំទេឲ្យតែមានដបូលជ្រកមានសិទ្ធិសេរីភាពជាមូលដ្ឋានមានសុខសន្តិភាពក្នុងប្រទេសដើម្បីឲ្យយុវជនជាកូនចៅអាចរៀនសូត្រមានការងារធ្វើល្មមអ្នកស្រុកអាចរស់នៅប្រកបមុខរបរចិញ្ចឹមជីវិតបានជាមធ្យមគាត់មិនជាទាមទារអ្វីធំដុំជាងនេះទៀតទេនរណាក៏ដោយឲ្យតែអាចធានាបានប៉ុណ្ណេះទុកជាមិនទៅចែកសរងពុំឲ្យគាត់ម្នាក់មួយឬឲ្យប៊ីចេងមួយកញ្ចប់ក្នុង5ឆ្នាំម្ដងក៏ពួកគាត់អាចនឹងបោះឆ្នោតឲ្យដែរបើចង់ប្រៀបធៀបវិញចង់ដឹងថាតើកម្ពុជាមានការរីកចម្រើនបែបណានោះគួរប្រៀបធៀបកម្ពុជាទៅនឹងប្រទេសជិតខាងក្នុងតំបន់មិនចាំបាច់ទៅប្រៀបធៀបជាមួយនឹងប្រទេសខ្លាំងៗក៏បានដែរកុំឲ្យវាដូចជាអន់ជាងគេពេកមើលប្រទេសភូមាឬមីយ៉ាន់ម៉ាដែលធ្លាប់ទៅនៅក្រោមការកាន់អំណាចផ្ដាច់ការរបស់ពួកយោធាអស់រយៈពេលជាងកន្លះសតវត្សហើយទើបនឹងងាកមកដើរតាមគន្លងប្រជាធិបតេយ្យ2ឆ្នាំមុននេះសោះឥឡូវក៏ស្រាប់តែគេប្រគល់សិទ្ធិនិងផ្ដល់ឱកាសឲ្យប្រជាជនគេយ៉ាងទូលំទូលាយផ្នែកខ្លះដើរលឿនជាងប្រទេសកម្ពុជាក្នុងរយៈពេលមួយដ៏ខ្លីស្ថាប័នអាស៊ីសេរីផ្នែកភាសាភូមាជាឧទាហរណ៍ត្រូវបានរដ្ឋាភិបាលភូមាអនុញ្ញាតឲ្យផ្សាយទូរទស្សន៍ដោយផ្ទាល់ពីរដ្ឋធានី Washington ទៅកាន់ប្រទេសនេះនៅកម្ពុជាវិញតាំងពីមានកិច្ចព្រមព្រៀងក្រុងប៉ារីត្រួសត្រាយផ្លូវឲ្យដើរតាមគន្លងប្រជាធិបតេយ្យជាង20ឆ្នាំមកនេះនៅតែក្រស្ទើរតែរកហ្វ្រេកង់ឲ្យវិទ្យុឬទូរទស្សន៍ឯករាជ្យមួយមិនបានផងពីដំបូងអ្នកតាមដាននយោបាយនៅភូមានិងសហគមន៍អន្តរជាតិនៅមានការស្រពេចស្រពិលខ្លាចការផ្លាស់ប្ដូរនៅភូមាដើរតាមគំរូកម្ពុជានេះគឺមានន័យថាគេខ្លាចក្រែងភូមាគ្រាន់តែដោះអាវផ្ដាច់ការចេញរួចយកអាវប្រជាធិបតេយ្យមកគ្របលើដងខ្លួនជនផ្ដាច់ការដដែលក្នុងគោលបំណងស្វែងរកការទទួលស្គាល់និងបានទទួលជំនួយពីសហគមន៍អន្តរជាតិដោយមេដឹកនាំនៅកម្ពុជាដែរក៏ប៉ុន្តែភូមាបានធ្វើឲ្យការមន្ទិលសង្ស័យរបស់សហគមន៍អន្តរជាតិសាបរលាបបន្តិចម្ដងថ្មីត្បិតតែនៅភូមាមានការងារច្រើនទៀតដែលត្រូវធ្វើដូចជាបញ្ហាចំនួនសាសនាជាដើមក៏ភូមាបានបោះជំហានទៅមុខយ៉ាងលឿនបន្ទាប់ពីប្រទេសនេះបានបញ្ចប់ការកាន់អំណាចផ្ដាច់ការរបស់ពួកយោធានៅឆ្នាំ2011នៅចុងឆ្នាំ2013នេះភូមាបានប្រកាសដោះលែងអ្នកទោសនយោបាយទាំងអស់ក្នុងការប្រឆាំងនឹងអំពើពុករលួយវិញក៏ភូមាបានកែលម្អជាងនៅកម្ពុជាបើពិនិត្យមើលការស្រាវជ្រាវរបស់អង្គការដំឡាភិបអន្តរជាតិកាលពីឆ្នាំ2012ភូមាជាប់ចំណាត់ថ្នាក់លេខ172ក្នុងចំណោមប្រទេសដែលអង្គការនេះស្រាវជ្រាវទាំង174ប្រទេសកាលពីឆ្នាំ2012នោះភូមាសឹងតែជាប្រទេសដែលមានអំពើពុករលួយជាងគេលើពិភពលោកគឺពុករលួយជាងកម្ពុជាដែលទទួលចំណាត់ថ្នាក់លេខ157ទៅទៀតមួយឆ្នាំក្រោយមកគឺនៅក្នុងឆ្នាំ2013ស្រាប់តែកម្ពុជាដណ្ដើមបានតំណែងជាប្រទេសពុករលួយជាងភូមាដោយធ្លាក់ដល់លេខ160ទៅវិញភូមាក៏ទៅជាគ្រាន់បើជាងកម្ពុជាដោយបានឡើងចំណាត់ថ្នាក់លេខ157វិញដូច្នេះការដែលរដ្ឋាភិបាលចេះតែយកសន្ទុះនៃការរីកចម្រើននៅកម្ពុជាទៅប្រៀបធៀបនឹងលេខ0នៃរបបខ្មែរក្រហមនោះប្រហែលអាចជាការប៉ុនប៉ងបង្វែរចំណាប់អារម្មណ៍កុំឲ្យប្រជាពលរដ្ឋអាក់អន់ចិត្តពេកនិងមើលឃើញការរីកចម្រើននៃប្រទេសដទៃទៀតឬអាចគ្រាន់តែជាការរំលេចឲ្យឃើញនូវគុណរបស់ខ្លួនដែលខំក្រាញកាន់អំណាចមកដល់ពេលនេះនៅក្នុងយុគសម័យកុំព្យូទ័រទៅហើយទោះជាមានការរារាំងនិងការខិតខំបង្វែរសាច់រឿងយ៉ាងណាក្តីប្រជាពលរដ្ឋនៅតែអាចមានលទ្ធភាពស្វែងរកព័ត៌មានពិតបានជានិច្ចក្នុងបរិបទនេះរបររកស៊ីលក់ថ្នាំស្រែងរបស់គីងគក់នោះអាចលែងកាក់កបទៀតហើយត្បិតបើពពាយនាយតាមវិទ្យុទូរទស្សន៍របស់ខ្លួនគេនាំគ្នាបិទចោលហើយបើប្រើកូនក្អុកកូនក្អាត់ឲ្យជួយពពាយនាយលក់តាមបណ្ដាញទំនាក់ទំនងសង្គមដែលគេអាចមានប្រតិកម្មតបវិញគេមិនត្រឹមតែមិនទិញទេគេនាំគ្នាជេរប្រតិចដាក់ផ្ដាសាថែមទៀតផងដូច្នេះអាចលមមដល់ពេលដែលគីងគក់ដឹងខ្លួនថាការខំស្រែកពពាយនាយលក់ថ្នាំស្រែងរបស់ខ្លួនលែងមានប្រសិទ្ធភាពតទៅទៀតហើយខ្ញុំជុនច័ន្ទបុត្រ Vithu Azizi Serai Washington